បាទនេះជាលំហាត់សិក្សាអនុគមន៍មួយដែលជាពាក់ព័ន្ធជាមួយនឹងការប្រើអនុគមន៍ជំនួយកាលណាគេនិយាយអំពីអនុគមន៍ជំនួយមានន័យថាវាជាអនុគមន៍មួយដែលគេប្រើសម្រាប់ទៅជួយនៅក្នុងការសន្និដ្ឋានសញ្ញារបស់ derivative ជាទូទៅនៅក្នុងលំហាត់ប្រភេទនេះណាការសិក្សាសញ្ញារបស់ derivative នៃអនុគមន៍គោលដៅរបស់យើងនឹងគឺយើងធ្វើវាដោយផ្ទាល់អត់ចេញទេចឹងហើយបានយើងត្រូវការប្រើអនុគមន៍ជំនួយនេះដើម្បីទៅសន្និដ្ឋានសញ្ញារបស់ derivative នៃអនុគមន៍គោលដៅរបស់យើងនឹងឯងឥឡូវបងប្អូនមើលលំហាត់សិក្សាអនុគមន៍មួយនេះហើយសាកល្បង stop វីដេអូរបស់លោកគ្រូសិនទៅហើយនឹងគ្នាសាកល្បងធ្វើលំហាត់នេះពីដើមរហូតទៅដល់ចប់បន្ទាប់ពីយើងធ្វើលំហាត់នេះចប់ហើយចាំយើងយកវាមកប្រៀបធៀបចម្លើយជាមួយនឹងចម្លើយដែលលោកគ្រូនឹងកែនៅក្នុងវីដេអូពេញនេះឯងអឺកុំភ្លេចជួយ like subscribe ឬក៏ comment វីដេអូលោកគ្រូម្នាក់មួយផងដើម្បីឲ្យវីដេអូមួយនេះកាន់តែមានអ្នកមើលកាន់តែច្រើនបាទឥឡូវនេះយើងមកផ្ទៀងចម្លើយរបស់យើងទាំងអស់គ្នាជាមួយនឹងចម្លើយរបស់លោកគ្រូអឺលំហាត់មួយនេះគេថាអញ្ចេះគេថាគេមានអនុគមន៍ g នៃ x ស្មើ x ការ៉េបូក3ដក2 ln x វាកំណត់នៅលើ e ដែល e នឹងជាចន្លោះពី0ទៅដល់បូកអនន្តអឺផ្នែក A ហើយលំហាត់នេះគឺជាលំហាត់ដែលត្រូវបានគេបែងចែកជា3ផ្នែកមានផ្នែក A ផ្នែក B ហើយនិងផ្នែក C ឥឡូវនេះគឺយើងចាប់ផ្ដើមទៅមើលផ្នែក A មុនគេដែលមែនទែនទៅផ្នែក A នេះវាជាអនុគមន៍ជំនួយទេឥឡូវយើងទៅមើលអឺផ្នែក A លំហាត់លេខ1សំណួរកគេឲ្យយើងគណនា derivative និងសិក្សាសញ្ញា derivative នៅលើចន្លោះ e ហ្នឹងឯងអឺមានសំណួរពីរដែលយើងត្រូវឆ្លើយទី1គណនា derivative សិនមកលោកគ្រូប្រាប់គេទៅថាយើងមានអនុគមន៍ g នៃ x បាទស្មើជាមួយនឹង x ការ៉េបូកឲ្យ3ហើយទៅដកឲ្យ2ដង ln x ធ្វើ derivative មកនាំឲ្យយើងចាប់ផ្ដើមធ្វើ derivative បាទ g' នៃ x derivative នៃ x ការ៉េយើងឃើញ 2x derivative នៃ3 0បាត់ហើយហើយ0មិនបាច់ទៅសេទេអញ្ចឹងដកឲ្យ2គុណឲ្យ ln នៃ x គ្រូបើកវង់ក្រចកកន្លែងនេះជាទូទៅបើសិនជា y ស្មើ ln នៃ x អញ្ចឹង derivative របស់វាត្រូវស្មើបាទ1លើ x ហើយបើសិនជា y ស្មើ ln នៃ u x វិញអា u នេះមានន័យថាវាជាអនុគមន៍បដៈនៅក្នុង u នេះវាមានផ្ទុកអថេ x នៅក្នុងនោះទៀតអញ្ចឹង derivative របស់វាត្រូវប្រើតាមរូបមន្តអនុគមន៍បដៈគឺត្រូវស្មើ u ព្រីមចែកជាមួយនឹង u អញ្ចឹងនេះជារូបមន្តគ្រឹះដែលយើងមិនអាចខ្វះបានទេបើមិនចុះទេយើងនឹងមិនអាចធ្វើលំហាត់សិក្សាអនុគមន៍ឡូការីតនៃប៉ែនេះបានទេអញ្ចឹងងាកមកខាងនេះអឺ2អញ្ចឹង derivative នេះ ln x ស្មើ1លើ x អញ្ចឹងលោកគ្រូដាក់1លើ x យកតែម្ដងទៅអឺគេឲ្យយើងគណនា derivative អញ្ចឹងគ្រូគណនារួចហើយតែគ្រាន់ថាយើងរៀបចំចម្លើយរបស់យើងនេះឲ្យវាល្អប្រសើរបន្តិចមកនោះលោកគ្រូអាចទាញសន្និដ្ឋានបានថា c' នៃ x របស់យើងបាទត្រូវស្មើតម្រូវភាគបែងវាមកអានេះភាគបែងវាគឺ x អា 2x នេះទៅគុណនឹង x ទៀតអញ្ចឹងលោកគ្រូបាន 2x ការ៉េដកអឺ2នេះគុណនឹង1ទៅយើងបាន2ហើយ2ហ្នឹងវាមានភាគបែង x រួចទៅហើយមានន័យថាយើងអត់ត្រូវការគុណថែមទៀតទេអញ្ចឹងនេះឯងជា derivative របស់អនុគមន៍ g នៃ x បាទអញ្ចឹងយើងគូហុំកន្លែងនេះមួយសិនមកយើងឆ្លើយបានសំណួរទី1នេះហើយសំណួរទី2បើយើងទៅពិនិត្យមើលគេឲ្យយើងសិក្សាសញ្ញា g' នៃ x នៅលើចន្លោះ e អញ្ចឹងយើងចាប់ផ្ដើមទៅសិក្សាសញ្ញាអឺនៅក្នុងការសិក្សាសញ្ញា g' នៃ x ដែលមានទម្រង់ជាប្រភាគបែបនេះណាជាទូទៅយើងទៅពិនិត្យមើលភាគបែងនេះសិនតើយើងអាចមើលដឹងទេថាភាគបែងរបស់យើងមានសញ្ញាបូកឬក៏ដកអឺបើសិនជាយើងមើលទៅលើ x ជាទូទៅវាអាចមានបូកវាអាចមានដកវាអាចមាន0ប៉ុន្តែនៅក្នុងដែនកំណត់របស់យើងដែលសិក្សានៅចន្លោះពី0ដល់បូកអនន្តនេះណាអានេះមានន័យថា x របស់យើងជារបស់ពី0ទៅដល់បូកអនន្តហើយ0នេះក៏0ត្រឹមអត់យកដែរយកចាប់ពីធំជាង0បន្តិចទៅមានន័យស្មើទៅនឹង x របស់យើងវាធំជាង0បាត់អីអញ្ចឹងមកដល់កន្លែងនេះយើងដាក់អញ្ចេះយើងដាក់ថាសិក្សាសញ្ញាដាច់ដោយឡែកអញ្ចេះក៏បានដែរគ្រូដាក់ថាសិក្សាសញ្ញាហេសិក្សាសញ្ញា g' នៃ x អញ្ចឹងដោយដោយសារតែនៅចន្លោះពី0ដល់បូកអនន្ត x របស់យើងធំជាង0ចឹងយើងប្រាប់បន្តិចទៅថាដោយ x របស់យើងវាធំជាង0ហេគ្រប់ x ជារបស់ពី0ទៅដល់បូកអនន្តនោះមានន័យថាយើងអាចទាញសន្និដ្ឋានបានថា g' នៃ x ត្រូវមានសញ្ញាហេត្រូវមានសញ្ញាដូចដូចអាភាគយោគគឺដូចអា x ការ៉េសំទោសអានេះគ្រូដាក់ 2x ទាំងមូលមកដូចអា 2x ការ៉េដកឲ្យ2អឺត្រង់កន្លែងនេះគឺសូមពន្យល់មកបន្តិចដែរ អឺជាទូទៅយើងដឹងហើយថាសញ្ញារបស់ប្រភាគនៅពេលដែលយើងដឹងថាភាគបែងរបស់យើងនេះវាមានសញ្ញាវិជ្ជមានណានោះយើងទាញសន្និដ្ឋានថាសញ្ញារបស់ប្រភាគទាំងមូលវាអាស្រ័យទៅនឹងភាគយោគមានន័យថាអញ្ចេះបើសិនជាភាគយោគយើងបូកអញ្ចឹងបូកចែកបូកសញ្ញារបស់យើងចេញបូកបើសិនជាភាគយោគរបស់យើង0 0ចែកនឹងមួយចំនួនវាចេញ0បើសិនជាភាគយោគរបស់យើងដកអញ្ចឹងដកចែកបូកវាចេញដកអឺនេះវាចង់បញ្ជាក់ថាសញ្ញារបស់ផលចែកទាំងមូលនេះណាគឺវាអាស្រ័យទាំងស្រុងទៅលើសញ្ញារបស់ភាគយោគភាគយោគយ៉ាងម៉េចសញ្ញានៃប្រភាគទាំងមូលនេះគឺវានឹងចុះឯងបាទអញ្ចឹងហើយបានយើងនិយាយថា z' នៃ x ត្រូវមានសញ្ញាដូចអភិយោគព្រោះអភិយោគនេះសញ្ញារបស់វាគឺដកពី x ការ៉េដកឲ្យ2វាអាចមានទាំង3ករណីយើងអត់អាចសន្និដ្ឋានទាំងម្ដងបានទេអញ្ចឹងយើងត្រូវសិក្សាអភិយោគនឹងមកបាទអញ្ចឹងដោយសារយើងបញ្ជាក់ប្រាប់គេហើយថា z' មានសញ្ញាដូចអភិយោគនោះយើងយកអភិយោគនឹងមកសិក្សាសញ្ញាអញ្ចឹងលោកគ្រូយកអា2 x ការ៉េដក2នេះមកឲ្យវាស្មើ0ទៅអញ្ចឹងយើងទាញបាន x ការ៉េបាទវាត្រូវស្មើគ្រូចែកអង្គទាំងសងខាងនឹង2រួចហើយយកដក1ទៅកណ្ដោះអញ្ចឹងស្មើ1ដែលមានន័យថា x របស់យើងស្មើបូកដក1ប៉ុន្តែហេតែ x របស់យើងគឺធំជាង0 x របស់យើងធំជាង0អញ្ចឹងនាំឲ្យ x របស់យើងនឹងគឺយើងយកតែមួយបានហើយ x របស់យើងគឺស្មើ1 x របស់យើងគឺស្មើ1អូបានប៉ុណ្ណេះហើយគេឲ្យយើងទៅសិក្សាសញ្ញាអញ្ចឹងយើងដាក់តារាងសញ្ញារបស់វាមកព្រោះវាជាទ្វេធាដឺក្រេទី1អសំទោសមិនមែនទ្វេធាដឺក្រេទី1ទេវាជាត្រីធាដឺក្រេទី2ព្រោះ x ការ៉េដក 2x អញ្ចឹងលោកគ្រូដាក់កន្លែងនេះ z' នៃ x ហើយត្រង់កន្លែងនេះ0ត្រង់កន្លែងនេះដល់បូកអនន្តបញ្ជាក់ការសិក្សាសញ្ញារបស់ derivative គឺយើងធ្វើនៅលើដែនកំណត់របស់វាហើយដែនកំណត់យើងពី0ដល់បូកអនន្តអញ្ចឹងយើងត្រូវដាក់លើចន្លោះនេះអឺរឹសរបស់យើងមាន2ប៉ុន្តែអាដកនេះវានៅក្រៅដែនកំណត់យើងអត់យកវាមកទេទោះបីយកមកក៏វាផុតដែរអញ្ចឹងយើងយកតែ x ស្មើ1ទៅបានហើយ x ស្មើ1 derivative របស់យើងស្មើ0បាទអញ្ចឹងកន្លែងនេះយើងដាក់0ផងមានន័យថាពេលដែល x ស្មើជាមួយនឹង1 derivative របស់យើងមានសញ្ញាស្មើ0អញ្ចឹងយើងនៅសល់ពីរប្រឡោះទៀតដែលត្រូវសម្រេចថាតើសញ្ញារបស់វានឹងគឺបែបម៉េចអឺបញ្ជាក់ដោយសារតែវាជាត្រីធាតុដឺក្រេទី2អញ្ចឹងវាមានសញ្ញាចន្លោះរឹសសញ្ញាផ្ទុយ A ហើយទៅអាសងខាងរឹសហ្នឹងគឺសញ្ញាដូច A ចន្លោះរឹសរបស់យើងបើយើងពិនិត្យមើលឲ្យមែនតែនគឺនៅចន្លោះពី1ទៅដល់ដក1តែដោយសារដក1ហ្នឹងវាកប់បាត់នៅអាប្រឡោះដែលយើងដកចោលមានន័យថាប្រឡោះនេះគឺនៅក្នុងចន្លោះរឹសហើយអញ្ចឹងចន្លោះរឹសត្រូវមានសញ្ញាផ្ទុយ A A របស់យើងគឺមេគុណ x ការ៉េ2បូកផ្ទុយពីបូកអញ្ចឹងនៅប្រឡោះនេះគឺដកអេចន្លោះរឹសផ្ទុយ A ហើយទៅខាងក្រៅរឹសដូច A កន្លែងនេះគឺសញ្ញារបស់វាគឺបូកពេលនេះយើងមើលឃើញសញ្ញា z' នៃ x បាត់ហើយអញ្ចឹងយើងឆ្លើយប្រាប់គេទៅដោយសារសំណួររបស់គេគេសួររកសញ្ញាដូចនេះយើងឆ្លើយកន្លែងនេះប្រាប់គេថាដូចនេះបាទយើងចាប់ផ្ដើម z' នៃ x ប្រឡោះទី1វាតូចជាង0ចឹងយើងដាក់តូចជាង0អឺចំពោះចំពោះ x ជារបស់ពី0ទៅដល់ក្បែរ1បាទទៅដល់ក្បែរ1ហើយមួយទៀតយើងមានកន្លែង derivative ស្មើ0ដែរអញ្ចឹង derivative ស្មើ0នៅត្រង់កន្លែង x ស្មើស្មើ1បាទមានតែមួយកន្លែងទេហើយនឹងចុងក្រោយគេបាទប្រឡោះពី1ដល់បូកអនន្តនេះ derivative របស់យើងគឺធំជាង0អញ្ចឹងយើងដាក់មក z' នៃ x របស់យើងធំជាង0ចំពោះបាទចំពោះ x ជារបស់ពី1ដល់បូកអនន្តបាទនេះឯងជាចម្លើយសញ្ញារបស់ derivative កាលណាគេឲ្យយើងសិក្សាសញ្ញារបស់ derivative ពេលយើងសិក្សារួចបាទកុំភ្លេចឆ្លើយប្រាប់គេផងនិយាយរួមការសិក្សាសញ្ញា derivative នេះណាគឺគេចង់ដឹងថាតើ derivative របស់យើងស្មើ0នៅត្រង់កន្លែងណាធំជាង0នៅត្រង់កន្លែងណាហើយនឹងតូចជាង0នៅត្រង់កន្លែងណាអញ្ចឹងពេលដែលយើងឆ្លើយប្រាប់គេកុំភ្លេចបញ្ជាក់ប្រាប់ពីចន្លោះ x នឹងឲ្យគេផងបាទឥឡូវនេះយើងបានឆ្លើយសំណួរលេខ1ករួចហើយគ្រូចូលទៅសំណួរលេខ1ខបាទនៅក្នុងសំណួរលេខ1ខនេះគេឲ្យគូសតារាងអធិរភាពនៃ z ដោយមិនចាំបាច់គណនាលីមីតត្រង់0និងត្រង់បូកអនន្តទេបាទអញ្ចឹងគេឲ្យយើងគូសតារាងអធិរភាពយកតែម្ដងបាទអញ្ចឹងយើងដាក់មកដាក់ថាគូសតារាងអធិរភាពបាទតារាងអធិរភាពនៃនៃ z អឺបញ្ជាក់នៅទីនេះគេអត់ឲ្យយើងនឹង ទៅគណនា limit ចុងដែនកំណត់ទេអញ្ចឹងគេឲ្យយើងគូសតារាងអធិរភាពនេះយកទៅម្ដងហើយមួយវិញទៀតយើងអត់ចាំបាច់ទៅគណនាតម្លៃ z នៃ1ទេមូលហេតុដោយសារតែតម្លៃ z នៃ1ហ្នឹងគេឲ្យយើងគណនានៅសំណួរលេខ2នៅបន្ទាប់ទៅទៀតជាទូទៅតាមពិតយើងត្រូវគណនា z នៃ1ឲ្យហើយដើម្បីទៅគូសតារាងអធិរភាពនេះប៉ុន្តែនេះជាលក្ខណៈប្លែកជាលក្ខណៈដាច់ដោយឡែករបស់លំហាត់ដោយសារនៅសំណួរលេខ2ហ្នឹងគេសួររោអញ្ចឹងយើងអត់ទាន់គណនាវានៅត្រង់កន្លែងនេះទេបាទអញ្ចឹងយើងគូសយកតែម្ដងដោយសារយើងអត់មានត្រូវទៅរោ limit យើងអត់មានត្រូវទៅគណនាតម្លៃ z នៃ1ទេអញ្ចឹងគូសវាយកបណ្ដោយទៅបាទនេះបាទតារាងអធិរភាពរបស់វាបាទ x អានេះ z' នៃ x ហើយនឹងអាចុងក្រោយគេនេះគឺ z នៃ x កុំភ្លេចយើងសិក្សានៅលើចន្លោះដែនរបស់យើងយើងអត់សិក្សានៅក្រៅទេចន្លោះពី0ទៅដល់បូកអនន្តនេះយើងមានកន្លែង derivative ស្មើ0.1គឺនៅត្រង់កន្លែង x ស្មើ1ហើយពេលដែល x ស្មើ1 derivative របស់យើងស្មើ0អសញ្ញារបស់យើងគឺស្រង់ពីនោះដាក់ទាំងស្រុងមកប្រឡោះនេះដកប្រឡោះនេះបូកអញ្ចឹងបើដកអនុគមន៍ z dx ទិសដៅអធិរភាពរបស់វាគឺធ្លាក់ចុះបាទចុះពីណាមកយើងអត់ដឹងទេដោយសារគេអត់បានឲ្យយើងរោដែនកំណត់អត់សំទោសគេអត់បានឲ្យយើងទៅគណនា limit ចុងដែនកំណត់ទេអញ្ចឹងយើងអត់មានតម្លៃដើម្បីដាក់ទេដូចគ្នាដែរអានេះវាឡើងហើយវាឡើងទៅហ្នឹងក៏មិនដឹងថាឡើងទៅដល់ណាដែរដោយសារគេអត់ឲ្យយើងគណនា limit ចុងដែនកំណត់ហ្នឹងដែរហើយបើយើងគណនាអាហ្នឹងខុសគោលដៅរបស់គេហើយអ្វីដែលជាបញ្ហាគឺនៅត្រង់កន្លែងនេះត្រង់កន្លែងនេះយើងអត់ដឹងតម្លៃរបស់វាទេដូចគ្រូនិយាយមិនអញ្ចឹងថាជាទូទៅនៅក្នុងលំហាត់ការសិក្សាទាញរោសញ្ញារបស់អនុគមជំនួយយើងច្រើនតែគណនាតម្លៃកន្លែងនេះដើម្បីយកមកដាក់តែនេះជាភាពដាច់ដោយឡែករបស់លំហាត់មួយនេះដោយសារតែគេសួរវានៅសំណួរលេខ2អញ្ចឹងយើងអត់ទាន់គណនានៅត្រង់កន្លែងនេះទេចុះបើសិនជាយើងអត់ទាន់គណនានៅត្រង់កន្លែងនេះយើងដាក់តម្លៃកន្លែងនេះដាក់មិនបាទអត់មានបាក់នេះគឺយើងដាក់កន្លែងនេះដាក់ថា z នីមួយចោលទៅរឿង z នីមួយស្មើប្រមាណយើងអត់ទាន់ដឹងទេយើងចាំទៅមើលនៅក្នុងសំណួរលេខ2បាទអញ្ចឹងនេះជាតារាងអធិរភាពរបស់វា limit ចុងដែនកំណត់គេបញ្ជាក់ប្រាប់អត់ឲ្យគណនាយើងយើងទុកវាចោលទៅហើយកន្លែង z នីមួយក៏យើងអត់ទាន់គណនាវាដែរមូលហេតុដោយសារតែគេសួរវានៅសំណួរលេខ2ហ្នឹងទេបាទអញ្ចឹងនេះយើងបានឆ្លើយសំណួរខហ្នឹងរួចរាល់ហើយបាទឥឡូវនេះគេឲ្យយើងចូលមកដល់សំណួរលេខ2គេឲ្យយើងគណនាតម្លៃ z នីមួយរួចហើយទាញរោសញ្ញានៃអនុគម z នៅលើចន្លោះ e នឹងឯងបាទគេមូលហេតុដែលយើងអត់ទាន់គណនាតម្លៃ z នីមួយនៅត្រង់កន្លែងនេះណាដោយសារយើងមើលទៅឃើញសំណួរលេខ2នេះគេសួររោ z នីមួយអញ្ចឹងបើយើងគណនាឲ្យហើយនៅក្នុងតារាងអធិរភាពនៅខាងលើហ្នឹងណាយើងប្រកាសជាច្រំដែលជាមួយនឹងសំណួរនេះហើយអញ្ចឹងខុសគោលដៅបាទអញ្ចឹងយើងចាប់ផ្ដើមគណនា z នីមួយបណ្ដោយទៅz នៃ x របស់យើងស្មើនៅខាងលើអញ្ចឹងដល់ពេល z នីមួយទាំងអស់គ្នាគ្រាន់តែយកលេខ1នេះទៅជួសត្រង់កន្លែង x មកជាការស្រេចអញ្ចឹង z នីមួយគ្រូដាក់កន្លែងនេះគឺ1ការ៉េបាទបូកឲ្យ3ហើយទៅដក2គុណឲ្យ ln នៃ1យើងដឹងហើយថាតម្លៃ ln នៃ1ស្មើ0អញ្ចឹង0គុណនឹង2 0បាត់ហើយអញ្ចឹងដល់សល់តែ1បូក3ទេអញ្ចឹងតម្លៃរបស់វានឹងគឺស្មើជាមួយនឹង4បញ្ជាក់ម្ដងទៀត ln នៃ1ស្មើ0 0គុណនឹង2 0អានេះ1ការ៉េ1 1បូក3 4អញ្ចឹងលោកគ្រូដាក់ហេតុផលនៅកន្លែងនេះបន្តិចក៏បានពីព្រោះនៅទីនេះគឺមានលក្ខណៈសំខាន់មួយគឺ ln នៃ1ត្រូវស្មើជាមួយនឹង0អញ្ចឹងបើយើងមកដល់ពេលនេះហើយអត់ដឹងថា ln នៃ1ស្មើប្រមាណទេអានឹងគឺជារឿងមួយដែលគួរឲ្យបារម្ភមែនទែនអញ្ចឹងយើងបាន z នី1ស្មើ4បន្តមកទៀតគេឲ្យយើងទៅទាញរកសញ្ញានៃអនុគម z នៅលើចន្លោះ e បាទអញ្ចឹងយើងដាក់មកទាញរកសញ្ញាគ្រូសរសេរនៅកន្លែងនេះបន្តិចទៅទាញរកអេសញ្ញានៃនៃគេនៃអនុគម z នៅលើចន្លោះបាទនៅលើចន្លោះ e របស់យើងនៅលើចន្លោះ e ហ្នឹងគឺនៅលើចន្លោះពី0ទៅដល់បូកអនន្តហ្នឹងឯងឥឡូវយើងចាប់ផ្ដើមមើលការទាញរោសញ្ញារបស់អនុគម z គឺយើងទាញចេញពីក្នុងតារាងអធិរភាពមួយនេះអញ្ចឹងបើអត់មានតារាងអធិរភាពមួយនេះទេយើងទាញរោសញ្ញារបស់វានឹងអត់ចេញទេខ្ញុំសូមបញ្ជាក់ដែរថាសិស្សមួយចំនួនណាពេលដែលគេឲ្យទាញរោសញ្ញារបស់អនុគម z គិតបែរទៅជាឆ្លើយសញ្ញារបស់ z' ចុះអាហ្នឹងគឺជាកន្លែងមួយដែលសិស្សមួយចំនួនគាត់ឧស្សាហ៍ច្រឡំច្រើនហើយជារឿងការពិតបាទទាំងអស់គ្នាវាមានរឹងរាល់តែឆ្នាំហើយឲ្យតែចូលលំហាត់សិក្សាអនុគមបែបនេះគេឲ្យទាញរោសញ្ញារបស់អនុគម Z អញ្ចឹងសិស្សមួយចំនួនគឺនៅតែមានគិតទៅឆ្លើយអាចន្លោះនេះគិតឆ្លើយតូចជាង0ចន្លោះពី0ដល់1ស្មើ0និងចន្លោះធំជាង0ដែលតាមពិតទៅអាហ្នឹងមិនមែនទេអាហ្នឹងជាសញ្ញារបស់ Z' ដែរគេមានឲ្យទាញរោសញ្ញារបស់ Z' ណាគេឲ្យទាញរោសញ្ញារបស់អនុគម Z។ បាទអញ្ចឹងចង់ទាញរោសញ្ញារបស់អនុគម C តើតែយើងមើលទៅលើទិសដៅនៃសញ្ញាព្រួយមួយនេះអឺនៅក្នុងវីដេអូរបស់លោកគ្រូនៅក្នុង YouTube Channel លោកគ្រូក៏មានវីដេអូមួយហ្នឹងគ្រូបានពិភាក្សាជាពិសេសទៅលើរបៀបនៅក្នុងការទាញរោសញ្ញារបស់អនុគម C ចេញពីក្នុងតារាងអធិរភាពបងប្អូនដែលនៅអត់ទាន់យល់ច្បាស់ទេបាទអាចចូលមើលនៅក្នុងវីដេអូនោះបានបាទត្រឡប់មកវិញអញ្ចឹងនេះយើងមើលអនុគម C អនុគម C របស់យើងចុះពីណាមកមិនដឹងទេឬទៅទៅដល់អនុគម C នៃ1បានឡើងត្រឡប់ទៅវិញ Z នៃ1នេះយើងក៏បានគណនាឃើញទៅទៀតថា Z នៃ1នេះគឺស្មើជាមួយនឹងប៉ុន្មានស្មើជាមួយនឹង4បាទ Z នៃ1នេះគឺស្មើជាមួយនឹង4អញ្ចឹងមានន័យថាអស់តូចឲ្យត្រឹម4អត់មានអាណាដែលតូចជាង4ទៀតទេអញ្ចឹងបើសិនជា4អស់តូចអាផ្លូវដែលវាចុះមកតាមផ្លូវនេះក៏យើងអាចធានាបានថាវាមិនអាចតូចជាង0ដែរសូម្បីតែ0ក៏វាមិនអាចស្មើដែរព្រោះវាចុះមកពីទី1ដែលខ្ពស់ជាង4ប្រកាសជាធំជាង4ហើយបើធំជាង4ប្រកាសជាវិជ្ជមានអញ្ចឹងគ្រូដាក់ធានាបានតែវិជ្ជមានវិជ្ជមានដល់កន្លែង4នេះក៏វិជ្ជមានដែររួចពេលវាឡើងទៅវិញបាទពេលដែលវាឡើងទៅវិញក៏យើងធានាបាន100%ថាវាប្រកាសជាវិជ្ជមានដែរពីព្រោះវាឡើងពី4ទៅវាមិនដែលឡើងទៅរកចំណុចមួយដែលតូចជាង4ទេប្រកាសជាធំជាង4ហើយសរុបជារួមមកវិញ z នៃ x របស់យើងនេះគឺធំជាង0គ្រប់ x នៅលើដែនកំណត់របស់យើងបាទអញ្ចឹងយើងឆ្លើយប្រាប់គេនៅកន្លែងនេះទៅប៉ុន្តែយើងឆ្លើយយើងប្រាប់គេថាអញ្ចេះយើងឆ្លើយប្រាប់គេថាតាមតារាងហេតាមតារាងអធិរភាពតាមតារាងអធិរភាពគេបានឬក៏យើងបានក៏បានដែរគេបាន z នៃ x ធំជាងឬស្មើ z នៃ1ហេធំជាងឬស្មើ z នៃ1គ្រប់ x ជារបស់ e ប៉ុន្តែតាមការគណនារបស់យើងនៅខាងលើហ្នឹងណា z នៃ1របស់យើងវាស្មើជាមួយនឹង4នោះនាំឲ្យយើងទាញបាន z នៃ x ត្រូវធំជាងឬស្មើ4គ្រប់ x ជារបស់ e ប៉ុន្តែអញ្ចេះកាលណាគេនិយាយអំពីការសិក្សាសញ្ញាណាគឺគេចង់ប្រៀបធៀបវាជាមួយនឹង0គេអត់ចង់ប្រៀបធៀបវាជាមួយនឹង4ទេអញ្ចឹងបើ z នៃ x ធំជាងឬស្មើ4 4នេះគឺវាធំជាង0ដាច់ខាតហើយអត់មានស្មើទេអញ្ចឹងនិយាយជារួមយើងឆ្លើយបានថាដូចនេះហ៎ដូចនេះ z នៃ x របស់យើងត្រូវធំជាង0គ្រប់ x ជារបស់ដែនកំណត់ e បាទអញ្ចឹងនេះជាសមត្ថកម្មដ៏សំខាន់មែនទែនដែលយើងនឹងយកវាទៅជួយនៅក្នុងការសិក្សាសញ្ញា derivative របស់អនុគម fx នៅក្នុងផ្នែក B បន្តទៅទៀតវិជានៅក្នុងផ្នែក A នេះគឺយើងចប់ហើយចប់ត្រឹមនេះឯងអញ្ចឹងមានន័យថាគោលដៅធំបំផុតរបស់ផ្នែក A គឺគេចង់ទៅទាញរោសញ្ញារបស់អនុគម C នៃ x ចេញពីក្នុងតារាងអធិរភាពហើយបន្តទៅទៀតទៅដល់ផ្នែក B យើងនឹងប្រើសមត្ថកម្មមួយនេះដើម្បីទៅជួយនៅក្នុងការសិក្សាសញ្ញាឬក៏ទៅសន្និដ្ឋានសញ្ញារបស់អនុគម f' នៃ x បាទឥឡូវយើងចូលទៅផ្នែក B បណ្ដោយបាទឥឡូវនេះយើងចូលដល់ផ្នែក B បាទអញ្ចឹងផ្នែក B ជាអនុគមគោលដៅរបស់យើងព្រោះដោយសារតែគេប្រាប់អញ្ចេះគេប្រាប់ថាអនុគម fx របស់យើងនឹងវាកំណត់នៅលើដែនកំណត់ e ដូចអាអនុគម c ដែរហើយវាមានក្រាប c ណាចំណុចដែលយើងចាប់អារម្មណ៍ហ្នឹងគឺថាអនុគម f ជាអនុគមដែលក្រាប c នេះគឺតំណាងឲ្យវានឹងឯងអញ្ចឹងពេលដែលយើងសង់ក្រាប c ទៅសង់ក្រាបរបស់អនុគម fx បាទអញ្ចឹងនេះជាអនុគមគោលដៅដែលយើងត្រូវសិក្សារហូតទៅដល់សង់ក្រាបឥឡូវយើងទៅមើលសំណួរលេខ1សិនទៅសំណួរលេខ1កគេឲ្យយើងនឹងសិក្សាលីមីតនៃអនុគមត្រង់0ហើយទាញរកអាស៊ីមតូតបាទអញ្ចឹងកន្លែងសិក្សាលីមីតគឺយើងទៅគណនាលីមីតនៃអនុគម fx នៅត្រង់កន្លែង0ហ្នឹងឯងអញ្ចឹងគ្រូដាក់យកបណ្ដោយមកអឺលីមីត x ខិតជិតទៅរក0អឺ0នេះគឺ0ខាងបូកអត់អាច0ខាងឆ្វេងទេនៃអនុគម fx ស្មើ fx យកឯនេះប្រយ័ត្នច្រឡំទៅយក zx មកព្រោះមានអនុគម2អាមួយអនុគមជំនួយឯនេះអនុគមគោលដៅរបស់យើងអញ្ចឹងវាត្រូវស្មើ limit x ខិតជិតទៅរក0ខាងបូកនៃ1ភាគ 2x បូកសំទោសកន្លែងនេះដកទេដកឲ្យ1លើ 2x ហើយទៅបូកឲ្យ ln x បាទចែកជាមួយនឹង x ទាំងអស់គ្នាយក0ជំនួសចូលមើលកាលណាយើងយក0ជំនួសចូលយើងពិនិត្យឃើញចេះអានេះ0បាត់ហើយអានេះ1លើ0ខាងបូកវាចេញចេញចេញបូកអនន្តប៉ុន្តែបូកអនន្តគុណនឹងដកវាចេញដកអនន្តចំណែកអានេះវិញហើយចំណែកអានេះវិញ ln នៃ0ខាងបូកវាចេញដកអនន្តហើយអាដកអនន្តចែកឲ្យ0ខាងបូកវានៅតែចេញដកអនន្តដដែលហើយលោកគ្រូបំបែកឲ្យគ្នាយើងដើម្បីងាយស្រួលមើលអញ្ចឹងគ្រូសរសេរកន្លែងនេះដាក់ថាស្មើ limit x ខិតជិត ទៅរក0ខាងបូកនៃ1លើ 2x ហើយទៅដកដោយសារ limit របស់យើងនេះរៀងកំណត់ហើយយើងអាចបំបែកវាជា2ឬក៏ជា3បាន1លើ 2x ហើយទៅបូកឲ្យ limit x ខិតចិត្តទៅរក0ខាងបូកអានេះគ្រូអាចទៅសេផលចែកនេះទៅជាផលគុណបន្តិចក៏បាននៃ1លើ x ហើយទៅគុណឲ្យ ln នៃ x គ្រូប្រើវងកញ្ចក់នៅកន្លែងនេះអញ្ចឹងស្មើតទៅទៀតអានេះ0អានេះ0បាត់ហើយព្រោះ1ភាគ2គុណនឹង0វា0ដកអានេះ1លើ0ខាងបូកវាចេញបូកអនន្តតែបូកអនន្តគុណនឹងសញ្ញាដកទៀតយើងនឹងឃើញដកអនន្តងាកមកខាងនេះវិញងាកមកខាងនេះគ្រូដាក់បូកហើយបូកអានេះ1លើ0ខាងបូកវាប្រកាសជាចេញបូកអនន្តហើយកន្លែង ln នៃ x limit x គិតចិត្តទៅរក0ខាងបូកនៃ ln x វាត្រូវស្មើដកអនន្តទាំងអស់គ្នាគេធានាកន្លែងនេះទៅបូកគុណនឹងដកវាចេញដកហើយដកអនន្តបូកជាមួយនឹងដកអនន្តទៅទៀតអញ្ចឹងលទ្ធផលរបស់យើងគឺស្មើដកអនន្តបញ្ជាក់កន្លែងនេះគឺរៀងវាកំណត់បើសិនជាអាក្រោយនេះចេញបូកអនន្តអាហ្នឹងបានចូលរៀងមិនកំណត់បូកអនន្តដកអនន្តតែនៅទីនេះអនន្តរបស់យើងវាមានសញ្ញាដូចគ្នាបាទដកអនន្តបូកជាមួយនឹងដកអនន្តទៀតទៅលទ្ធផលរបស់យើងគឺនៅតែចេញដកអនន្តដដែលនៅទីនេះប្រហែលជារូបមន្តកលឹះមួយដែលយើងទៅចាប់អារម្មណ៍គឺអានេះ limit x ខិតចិត្តទៅរក0ខាងបូកនៃ ln x ណា limit x ខិតចិត្តទៅរក0ខាងបូកនៃ ln x នេះគឺស្មើជាមួយនឹងដកអនន្តមិនមែនស្មើ0ទេហើយក៏មិនមែនស្មើដកបូកអនន្តដូចគ្នាដែរបាទនេះអានេះយើងត្រូវប្រយ័ត្នបាទអញ្ចឹងកាលណាយើងគណនា limit បានហើយយើងទៅទាញរក asymptote limit x ខិតចិត្តទៅរក0ខាងបូកវាត្រូវស្មើជាមួយនឹងដកអនន្តយើងប្រាប់គេបន្តិចទៅថាដោយ limit x ខិតចិត្តទៅរក0ខាងបូកនៃអនុគម fx នេះវាស្មើជាមួយនឹងដកអនន្តនៅទីនេះ x ខិតចិត្តទៅរក0មានន័យថា x ស្មើ0ជា asymptote ឈរបាទអញ្ចឹងយើងទាញបានបន្ទាត់បាទបន្ទាត់ x ស្មើ0ជា asymptote ឈរបាទជា asymptote ឈរនៃក្រាប C បាទអញ្ចឹងគ្រូដាក់តែនៃ C អញ្ចឹងក៏បានដែរមានន័យថាវាជា asymptote ឈរនៃក្រាប C របស់យើងហើយបាទនេះយើងបានឆ្លើយសំណួរលេខ1ករួចរាល់ហើយគឺសំណួរបន្តទៅទៀតបាទអឺសំណួរបន្តទៅទៀតហ្នឹងគឺយើងចូលទៅសំណួរខគេឲ្យយើងទាញរោ limit នៃអនុគម f នៅត្រង់បូកអនន្តបាទយើងគណនា limit ហ្នឹងឯងគ្រូដាក់សំណួរខអឺគេឲ្យយើងទាញរកអឺ limit បាទ limit នៅត្រង់បាទត្រង់បូកអនន្តអញ្ចឹងដាក់យកបដ ாய் មកគ្រូដាក់ថា limit x ខិតចិត្តទៅរកបូកអនន្តនៃអនុគម fx ស្មើយើងយកអនុគមដើមរបស់យើងនឹងជួសចូលមកអញ្ចឹងគ្រូបាន limit x ខិតចិត្តទៅរកបូកអនន្តនៃ1លើ 2x ដកឲ្យ1លើ 2x ហើយទៅបូកឲ្យ ln x ចែកជាមួយនឹង x បើយើងប្រើរូបមន្តអានេះ1ចែកឲ្យអនន្តអានេះ0បាត់ហើយអានេះ ln x លើ x បើយើងជំនួសមួយមួយវាអនន្តលើអនន្តប៉ុន្តែតាមរូបមន្ត ln វាខ្សោយជាងអនុគមពហុធា x ស្វ័យគុណ n ភាគបែងរបស់យើងនឹងវាកាន់តែធំវារីកធំលឿនជាងហើយពភាគកាលណាភាគបែងធំពភាគទាំងមូលនឹងទៅរួមទៅរក0ចុះអានេះ0ដែរអញ្ចឹង0 0នៅសល់តែមុខទេ1ភាគ2គុណនឹងបូកអនន្តលទ្ធផលរបស់យើងឃើញបូកអនន្តអានេះគ្រូឲ្យហេតុផលកន្លែងនេះបន្តិច limit x ខិតចិត្តទៅរកបូកអនន្តនៃ ln x លើ x នេះគឺវារួមទៅរក0ដូចគ្នាបាទអញ្ចឹងនេះជាហេតុផលដែលយើងបានលទ្ធផលរបស់យើងស្មើបូកអនន្តបាទអញ្ចឹងគេឲ្យយើងគណនាតែ limit ត្រង់កន្លែងដកអនន្តនឹងទេពេលនេះសំណួរលេខ1កខរបស់យើងនឹងត្រូវបានបញ្ចប់ឥឡូវយើងទៅសំណួរលេខ2បាទយើងទៅសំណួរលេខ2បាទឥឡូវយើងចូលដល់សំណួរលេខ2កគេឲ្យយើងបង្ហាញថា f' នៃ x ហ្នឹងស្មើ zx ចែកឲ្យ 2x ការ៉េគ្រប់ x ជារបស់ដែនកំណត់ e របស់យើងនឹងឯងនៅក្នុងលំហាត់មួយនេះយើងប្រយ័ត្នឲ្យមែនទែនបាទព្រោះអីសិស្សមួយចំនួនគាត់អាចទៅច្រឡំយក z នៃ x នេះមកធ្វើ derivative នេះអនុគមដែលយើងត្រូវធ្វើ derivative គឺអនុគមគោលដៅ fx នៅកន្លែងនេះចឹងយើងយក fx នេះទៅធ្វើ derivative ទៅហើយ derivative របស់វានឹងត្រូវបង្ហាញថាភាគយកស្មើជាមួយនឹងអា z នៃ x អញ្ចឹងយើងចាប់ផ្ដើមយើងចេញពីអនុគម fx យើងប្រាប់គេទៅថាយើងមាន f នៃ x ស្មើf នៃ x ស្មើជាមួយនឹង1លើ 2x ហើយដកឲ្យ1លើ 2x ហើយទៅបូកជាមួយនឹង ln នៃ x ចែកជាមួយនឹង x។ យើងចាប់ផ្ដើមធ្វើ derivative ចឹងនាំឲ្យគ្រូទាញបាន f' នៃ x ស្មើអា1លើ 2x ហ្នឹង1លើ2ជាមេគុណអញ្ចឹងអា derivative នៃ ax ត្រូវស្មើនឹងមេគុណ a នោះឯងអញ្ចឹងគ្រូបាន1លើ2អ្វីដែលយើងត្រូវប្រយ័ត្នគឺកន្លែង1លើ 2x នៅត្រង់កន្លែងនេះអញ្ចឹងគ្រូយកវាមកបំបែកនៅខាងក្រៅបន្តិចដក1លើ 2x នេះបើយើងសរសេរទៅវាត្រូវស្មើដក1លើ2គុណជាមួយនឹង1លើ x។ អញ្ចឹងកាលណាយើងចង់ធ្វើ derivative វាគឺយើងធ្វើ derivative តែអា1លើ x ទេពីព្រោះដក1លើ2នេះវាដើរតួជាមេគុណហើយយើងដឹងហើយលក្ខណៈរបស់ derivative មេគុណយើងអត់ derivative ទេយើង derivative តែអនុគមដែលជាប់ fx។ រួចទៅ derivative នៃ1លើ x នេះវាត្រូវស្មើជាមួយនឹងដក1លើ x ការ៉េមកតង់ទៅទៀតហេកាលណាយើងធ្វើ derivative នៃ1លើ x ឃើញដក1លើ x ការ៉េមកតង់ទៅទៀតអញ្ចឹងដក1លើ x ការ៉េគុណនឹងដក1លើ2យើងនឹងបានបូកបាទអញ្ចឹងនេះគឺដកវាយកមកបញ្យល់នៅខាងក្រៅកន្លែងនេះហើយយើងយកវាមកដាក់ចូលត្រង់កន្លែងនេះមកអញ្ចឹងលទ្ធផលរបស់វាដកគុណនឹងដកវាចេញបូក1លើ 2x ការ៉េហើយ1លើ 2x ការ៉េហើយទៅបូកដល់ពេលអាកតុយចុងក្រោយ ln x លើ x អាហ្នឹង derivative នៃផលចែកអត់ derivative រៀងខ្លួនទេណា derivative ln ទៅអត់សំទោសអានេះយើងប្រើតាមរូបមន្ត derivative នៃ u ចែកឲ្យ v អញ្ចឹងវាត្រូវស្មើ u prime ឬគ្រូត្រូវធ្វើ derivative ln x គុណឲ្យ x អត់ derivative ទេដក v prime គឺ derivative នៃ x ហើយទៅគុណឲ្យ ln នៃ x អត់ derivative ទេយើងធ្វើ derivative ម្ដងម្នាក់តែអាកដាលរបស់យើងនេះសញ្ញាដកហើយចែកឲ្យ x ការ៉េអឺបានប៉ុណ្ណេះហើយយើងធ្វើ derivative កន្លែងណាដែលជាប់សញ្ញា prime មកអានេះអត់ derivative ទេយើង derivative រួចហើយអញ្ចឹងគ្រូបាន1លើ2បូកអានេះ1លើ 2x ការ៉េបូកឲ្យ derivative នៃ ln x ឃើញ1លើ x 1លើ x គុណនឹង x នេះទៀតនៅសល់1កាត់កន្លែងនេះបន្តិច derivative នៃ x ឃើញ1 1គុណនឹង ln អញ្ចឹងគ្រូបានដកឲ្យ ln នៃ x ឬសុំ share នេះឲ្យទូចតិចទៅកុំឲ្យច្រឡំបាទនេះ x ការ៉េបាទនេះទៅចែកជាមួយនឹង x ការ៉េអឺ derivative យើងរួចរាល់ហើយប៉ុន្តែយើងត្រូវទៅបង្ហាញថាផលរបស់ derivative របស់យើងនឹងគឺស្មើនឹង zx ចែកឲ្យ 2x ការ៉េអញ្ចឹងមានន័យស្មើនឹងយើងត្រូវតម្រូវភាគបែងបន្តទៅទៀតទៅអានេះ2អានេះ 2x ការ៉េអានេះ x ការ៉េអញ្ចឹងភាគបែងរួមប្រកាសជាយក 2x ការ៉េហើយអញ្ចឹងគ្រូដាក់ 2x ការ៉េអអឺ1ភាគ2វាមានភាគបែង2ហើយខ្វះ x ការ៉េទៀតអញ្ចឹងទៅគុណជាមួយនឹង x ការ៉េ1គុណនឹង x ការ៉េគ្រូបាន x ការ៉េចំណែក1លើ 2x ការ៉េវិញភាគបែងវាគ្រប់ហើយអត់ត្រូវការគុណថែមទេអញ្ចឹងលេខ1នេះក៏នៅរក្សា1ដដែលអឺ1ដក ln នៃ x មានភាគបែង x ការ៉េខ្វះ2ខ្វះ2ទៅគុណ2បញ្ចូលឲ្យវាមកអញ្ចឹង2គុណនឹង1លោកគ្រូបានបូក2ហើយ2គុណជាមួយនឹងដក ln អញ្ចឹងលោកគ្រូបានដក2 ln នៃ x ស៊ីសងលទ្ធផលនេះទៅសោះស៊ីសងលទ្ធផលនេះទៅយើងយើងបាន x ការ៉េដកបូកឲ្យ3ហើយទៅដកឲ្យ2 ln នៃ x បាទចែកជាមួយនឹង 2x ការ៉េប៉ុន្តែយ៉ាងម៉េច z នៃ x វាមិនស្មើជាមួយនឹងអាភាគយកនេះឯងនេះ x ការ៉េបូក3ដក2 ln នៃ x នេះ z នៃ x អញ្ចឹង x ការ៉េបូក3ដក2 ln នៃ x អញ្ចឹង x z នៃ x របស់យើងស្មើ x ការ៉េបូក3ដក2 ln នៃ x នោះនាំឲ្យយើងទាញបានហេនាំឲ្យយើងទាញបាន f' នៃ x របស់យើងពិតជាស្មើនឹង z នៃ x ចែកឲ្យ 2x ការ៉េគ្រប់ x ជារបស់ដែនកំណត់ e ពិតមែនហើយយើងប្រាប់គេទៅថាពិតយើងបានបកស្រាយហើយអញ្ចឹងកន្លែងនេះយើងគូហុំវាជាចម្លើយបានបាទយើងគូហុំវាជាចម្លើយបានយើងចូលដល់សំណួរខនៅក្នុងសំណួរខនេះគេឲ្យយើងចេះគេឲ្យយើងទាញរោសញ្ញារបស់អា f' នៃ x នេះដោយប្រើលទ្ធផលពីផ្នែក A ហេដោយប្រើលទ្ធផលពីផ្នែក A ចឹងនេះហើយដែលគ្រូនិយាយពីខាងដើមថាការសិក្សាសញ្ញារបស់ derivative ដោយប្រើអនុគមជំនួយនេះគឺយើងអត់សិក្សាវាដោយផ្ទាល់ទេគឺយើងពឹងទៅលើអនុគមជំនួយហ្នឹងដើម្បីយកមកជួយអឺបើយើងក៏លេខមើលអញ្ចេះនេះ f' នៃ x របស់យើងវា x ការ៉េបូក3ដក2 ln នៃ x បើយើងក៏លេខមើលអនុគមនេះយើងទៅសិក្សាសញ្ញាវាដោយផ្ទាល់ហ្នឹងក៏ទៅអត់រួចដែរដោះស្រាយសមីការក៏អត់ចេញទៅដោះស្រាយវិសមីការហ្នឹងក៏អត់ចេញអញ្ចឹងការសិក្សាសញ្ញារបស់វាធ្វើដោយផ្ទាល់អត់កើតទេតែសំណាងល្អនៅក្នុងលំហាត់នេះគេមានអនុគមជំនួយសម្រាប់ជួយយើងគឺអនុគម ZDX ដែល ZDX នេះ យើងបានសិក្សាសញ្ញាពីផ្នែក A ហើយគឺយើងឃើញថា g នៃ x ហ្នឹងគឺធំជាង0គ្រប់ x នៅលើដែនកំណត់អញ្ចឹងមានន័យថា f' របស់យើងហ្នឹងក៏មានសញ្ញាដូចអាហ្នឹងដែរឥឡូវចាប់ផ្ដើមយើងប្រាប់គេថាអញ្ចេះយើងប្រាប់គេថាដោយយើងមើល f' វាត្រូវស្មើ g នៃ x ចែកឲ្យ 2x ការ៉េភាគបែង 2x ការ៉េនេះយើងធានាបានហើយថាវាធំជាង0ហើយយើងប្រាប់គេទៅថាដោយភាគបែងរបស់យើង 2x ការ៉េធំជាង0គ្រប់ x ជារបស់ដែនកំណត់ e នោះយើងទាញបានអឺ f' ហ៎នាំឲ្យយើងទាញបាន f' នៃ x របស់យើងត្រូវមានសញ្ញាដូចភាគយោគបាទត្រូវមានសញ្ញាដូចភាគយោគគឺដូច g នៃ x ប៉ុន្តែតាមផ្នែក A ហើយយើងប្រាប់គេមកបន្តិចមកតាមផ្នែក A លទ្ធផលហ្នឹងគឺយើងបានសិក្សានៅផ្នែក A រួចហើយអឺ g នៃ x គឺធំជាង0គ្រប់ x ជារបស់ដែនកំណត់ e នោះនាំឲ្យយើងទាញបាន f' មានសញ្ញាដូច g g ធំជាង0មានន័យថា f' នៃ x របស់យើងនេះក៏ត្រូវតែធំជាង0គ្រប់ x ជារបស់ដែនកំណត់ e ដូចគ្នាដែរងាយស្រួលបណ្ដោយពីព្រោះដោយសារតែយើងមានជំនួយពីអនុគម g នៃ x បើកុំមានជំនួយបើយើងត្រូវសិក្សាជិះក្បាលវិលមុខនៅត្រង់កន្លែងនេះច្រើនគួរសមដែរបាទឥឡូវនេះយើងបានឆ្លើយសំណួរខរួចហើយឆ្លើយសំណួរខរួចហើយគេឲ្យយើងសិក្សាសញ្ញាឥឡូវគ្រូចូលដល់ទៅសំណួរខគោបាទសំណួរគោសំណួរគោនេះគេឲ្យយើងសង់តារាងអធិរភាពសង់តារាងអធិរភាពនៃបាទនៃអនុគម F នៅលើចន្លោះ E បាទលើចន្លោះ E អឺអនុគម F យើងបានគណនា limit ចុងដែនកំណត់រួចហើយហើយសញ្ញា derivative របស់វាក៏មានដែរអញ្ចឹងយើងសង់យកតែម្ដងបាទអញ្ចឹងគ្រូគូសមកតារាងអធិរភាពមាន3ជួរដេកយ៉ាតូចពេកហើយអឺក្រោមបន្តិចបាទហើយនឹងចុងក្រោយគេគឺអនុគម F អឺវាអត់មានកន្លែងអតិអបៈទេជាងយើងគួរឲ្យទូចបន្តិចទៅអឺជួរដេកទី1យើងដឹងហើយថាយើងដែនកំណត់របស់វាដែនកំណត់ហ្នឹងនៅចន្លោះពី0ដល់បូកអនន្តជួរដេកទី2យើងដាក់សញ្ញារបស់ derivative គឺ f'(x) និងជួរដេកទី3គឺយើងដាក់ទិសដៅអធិរភាពរបស់អនុគម f អឺបញ្ជាក់ f' មានសញ្ញាដូច z f' របស់យើងធំជាង0គ្រប់ x ជារបស់ដែនកំណត់អញ្ចឹងធំជាង0នេះសញ្ញាវាមានតែមួយទេគឺសញ្ញាបូកហេប្រយ័ត្នច្រឡំទៅស្រង់តារាងសញ្ញារបស់ derivative zx មកប្រើអញ្ចឹងសញ្ញារបស់វាគឺមានតែមួយប្រភេទគឺបូកអញ្ចឹងបើបូក fx ទិសដៅរបស់យើងគឺកើនជានិច្ច limit x ខិតជិតទៅរក0ខាងបូកបាទកន្លែងនេះគឺដាក់ limit x ខិតជិតទៅរក0ខាងបូកនៃអនុគម fx យើងគណនាមិញហើយ limit របស់យើងឃើញដកអនន្តហើយយើងទៅមើលលទ្ធផលរបស់យើងទៅឃើញដកអនន្តណាហើយចំណែក limit x ខិតជិតទៅរកបូកអនន្តរបស់យើងឃើញបូកអនន្តបាទអញ្ចឹងលទ្ធផលនៃ limit របស់យើងស្មើប៉ុណ្ណេះបាទអញ្ចឹងនេះជាតារាងអធិរភាពបញ្ជាក់តារាងអធិរភាពគឺជាតារាងមួយដែលប្រាប់អំពីទិសដៅអធិរភាពរបស់អនុគម f ថាតើវាកើនឬក៏វាចុះនៅចន្លោះណាហើយដើម្បីទៅសន្និដ្ឋានទៅលើទិសដៅអធិរភាពនេះបានយើងត្រូវការជំនួយពី derivative របស់វាអញ្ចឹងហើយបានយើងទៅសិក្សាសញ្ញា derivation បាទនេះជាសំណួរគោបាទចប់ហើយឥឡូវយើងចូលទៅលេខ3បាទយើងចូលដល់លេខ3មួយទៀតឥឡូវនេះយើងចូលមកដល់លំហាត់លេខ3បញ្ជាក់លំហាត់លេខ3នេះគឺនៅក្នុងផ្នែក B ដដែលទេគេឲ្យយើងទៅបង្ហាញថាបន្ទាត់ D ជាសមីការអាស៊ីមតូតនៃក្រាប C ហើយក្រាប C មិនមែនក្រាបរបស់អនុគម G នៃ x ទេណាកុំច្រឡំបាទក្រាប C គឺជាក្រាបរបស់អនុគម F នៃ x ហើយបន្ទាត់ D ក៏គេឲ្យសមីការនឹងដែរចឹងយើងចាប់ផ្ដើមបង្ហាញបណ្ដោយមកតាមនិយមន័យអាស៊ីមតូតគឺយើងត្រូវទៅអឺគណនា limit នៃផលដកហ៎រវាងអនុគម fx ជាមួយនឹងបន្ទាត់ D ហើយបន្ទាត់ D របស់យើងគឺនេះ1លើ 2x អញ្ចឹងគ្រូដកជាមួយនឹងអាបន្ទាត់1លើ 2x នេះទៅអឺយើងក៏លេខមកមើលអនុគម f នេះ x នេះ fx អឺ fx របស់យើងនឹងគឺស្មើជាមួយនឹង1លើ 2x ដកឲ្យ1លើ 2x នៅខាងក្រោមនេះហើយបូកជាមួយនឹង ln កាលណាយើងដក1លើ 2x មានន័យស្មើនឹងយើងដកអានេះកវត្តចោលហើយយើងដកវាកវត្តចោលមានន័យថាអស់វាហើយវាលែងមានហើយអញ្ចឹងផលដករបស់យើងគឺនៅសល់តែអាកតុយខាងក្រោយនេះទេអញ្ចឹងគ្រូដាក់ថា ស្មើជាមួយនឹង limit x ខិតចិត្តទៅរកបូកអនន្តកន្ទុយខាងក្រោយគឺនៅសល់ដក1លើ 2x ហើយទៅបូកឲ្យ ln x បាទចែកជាមួយនឹង x។ កាលណាយើងគណនា limit នេះអានេះ1លើអនន្ត0អានេះ ln x លើ x ដោយសារ x របស់យើងនៅភាគបែងវាធំជាង limit នេះវារួមទៅរក0ទៀតអញ្ចឹងអានេះក៏0អានេះក៏0អញ្ចឹងលទ្ធផលរបស់យើងស្មើ0អញ្ចឹងកាលណាផលដករវាង fx ជាមួយនឹងបន្ទាត់ណាមួយវាមាន limit ខិតជិតទៅរក0ណាអាហ្នឹងចូលនិយមន័យ asymptote ទ្រេតបាត់ហើយអញ្ចឹងយើងឆ្លើយបានថានាំឲ្យបន្ទាត់ D ហេនាំឲ្យបន្ទាត់ D បាទបន្ទាត់ D ដែលមានសមីការ y ស្មើ1លើ 2x ហ្នឹងជា asymptote បាទ asymptote ទ្រេតបាទជា asymptote ទ្រេតនៃក្រាប C ហើយមើលមែនតើទៅទៀត asymptote ទ្រេតហ្នឹងជា asymptote ទ្រេតនៅខាងផ្នែកបូកអនន្តប៉ុន្តែយើងមិនចាំបាច់បញ្ជាក់ក៏បានដែរដោយសារតែយើងមិនអាចមាននៅខាងដកអនន្តនេះព្រោះវាក្រៅដែនកំដែនកំណត់ ចូលទៅសំណួរខហើយនៅក្នុងសំណួរលេខ3ដដែលខគេឲ្យយើងរក coordinate ចំណុចប្រសពបាទខរកបាទ coordinate ចំណុចប្រសពចំណុចប្រសពចំណុចប្រសពហ្នឹងគឺគេតាំងវាដោយចំណុច E រវាងក្រាប C និងបន្ទាត់ D រវាងក្រាប C និងបន្ទាត់ D។ ជាទូទៅចង់ទៅរកចំណុចប្រសពរវាងក្រាបឬក៏ខ្សែកោងតំណាងពីរណាក៏ដោយយើងយកអនុគមទាំងពីរហ្នឹងទៅដោះស្រាយជាប្រព័ន្ធសមីការទៅយើងនឹងឃើញចំណុចប្រសពរបស់វាហើយនិយាយរួមចំណុចប្រសពជាចំណុចរួមគ្នារបស់ខ្សែកោងហើយនឹងបន្ទាត់អញ្ចឹងគ្រូដាក់ថាយើងមានy ហេរបស់ខ្សែកោងស្មើជាមួយនឹង y របស់ខ្សែកោងស្មើ1ភាគ 2x ហើយទៅដក1លើ 2x ហើយបូកជាមួយនឹង ln x លើ x ហើយចំណែកនឹង y របស់បន្ទាត់ d គឺស្មើជាមួយនឹង1ភាគ 2x។ អញ្ចឹងចំណុចប្រសពរវាងអាពីរអ្នកនេះគឺជាចំណុចដែល y របស់ខ្សែកោងនិង y របស់បន្ទាត់ហ្នឹងវាស្មើគ្នានាំឲ្យគ្រូទាញបាន1លើ 2x ដក1លើ 2x បូកឲ្យ ln x ចែកជាមួយនឹង x នេះបាទស្មើជាមួយនឹង1លើ 2x។ បាទ1លើ 2x ដក1លើ 2x នេះ0បាត់ហើយអញ្ចឹងគ្រូទៅសរសេរនៅខាងនោះមកតង់ទៀតអញ្ចឹងយើងទាញបានដោះស្រាយសមីការនេះទៀតមកគ្រូទាញបានដក1លើ 2x ហើយទៅបូកឲ្យ ln x ចែកឲ្យ x នេះបាទទាំងអស់នេះត្រូវស្មើ0ទាំងអស់នេះស្មើ0បន្តមកទៀតលោកគ្រូតម្រូវភាគបែងអង្គខាងឆ្វេងនេះទៀតមកអញ្ចឹងបើកាលណាយើងតម្រូវភាគបែងទៅយើងបាន 2x ឥឡូវនេះយើងបានដក1បាទដក1ហើយទៅបូកឲ្យ2ដង ln នៃ x តោះនេះត្រូវស្មើ0ហើយយើងដោះស្រាយសមីការដោយសារ 2x នេះធំជាង0យើងគុណបំបត្តិ 2x នេះទៅមកអញ្ចឹងយើងទាញបានតទៅទៀតគឺទាញបានដក1បូកឲ្យបាទ2ដង ln នៃ x ស្មើ0អានេះវាសមមូលជាមួយនឹង2 ln នៃ x គ្រូបូកអង្គទាំងសងខាងនឹង1ទៅអញ្ចឹងដក1បូក1 0អញ្ចឹងអាខាងនេះស្មើ1ដែលមានន័យថា ln x ស្មើ1លើ2បើ ln នៃ x ស្មើ1លើ2យើងយើងទាញបាន x ហេ x ត្រូវស្មើជាមួយនឹងបាទ e ព្រោះអី1ភាគ2នេះយើងអាចសរសេរអញ្ចេះយើងអាចសរសេរអញ្ចេះជាទូទៅនៅក្នុងលក្ខណៈរបស់ logarit យើងអាចសរសេរបានថា ln នៃ e ស្វ័យគុណ x ស្មើជាមួយនឹង x ឬក៏ ln នៃ e ស្វ័យគុណស្ដុយក៏ដោយវាត្រូវស្មើនឹងអាស្ដុយគេនោះឯងហើយអញ្ចឹងបញ្ច្រាស់មកវិញអាស្ដុយគេនោះយើងចង់សរសេរទៅជា ln យើងសរសេរបានបាទអញ្ចឹងលោកគ្រូយកវាមកដាក់ត្រង់កន្លែងលេខ2នេះដែលអាលេខ1លើ2នេះបើយើងសរសេរទៅជា ln គឺ ln នៃ e ស្វ័យគុណ1ភាគ2អញ្ចឹង ln នៃ x ស្មើ ln នៃ e ស្វ័យគុណ1ភាគ2 ln ln យើងអាចផ្ទឹម x បានអញ្ចឹងកាលណាយើងផ្ទឹម x ទៅនាំឲ្យគ្រូទាញបាន x វាស្មើជាមួយនឹង e ស្វ័យគុណ1ភាគ2ឬក៏ស្មើរឹសការ៉េនៃ e។ បាទអញ្ចឹងយើងរកឃើញតម្លៃ x។ កាលណាយើងរកឃើញ x ព្រោះ coordinate វាតែងតែមាន x និង y អញ្ចឹងយើងយក x នឹងទៅជំនួសក្នុង y ខ្សែកោងក៏បាន y បន្ទាត់ក៏បានប៉ុន្តែ y បន្ទាត់ងាយស្រួលជាងអញ្ចឹងយើងឲ្យ x ស្មើប៉ុណ្នេះយើងដាក់ដល់តាមជួសក្នុងបន្ទាត់ d ទៅបាទជួសក្នុងបន្ទាត់ d នាំឲ្យយើងទាញបាន y របស់យើងត្រូវស្មើ1ភាគ2គុណនឹងរឹសការ៉េនៃអឺឥឡូវយើងទៅរក coordinate ចំណុចប្រសពវាឃើញបាត់ហើយអញ្ចឹងយើងឆ្លើយបានថាដូចនេះដូចនេះអឺដែលជាចំណុចប្រសពរវាងខ្សែកោងនិងបន្ទាត់ D នេះគឺមាន coordinate រឹសអឺជាមួយនឹង1លើ2រឹសអឺបាទរឹសអឺជាមួយនឹង1លើ2រឹសអឺបាទនេះជាចំណុចប្រសពរវាងខ្សែកោងជាមួយនឹងអាស៊ីមតូត្រៀចូលដល់សំណួរគោបាទនៅក្នុងសំណួរលេខ3គេឲ្យយើងសិក្សាទីតាំងធៀបនៃក្រាប C ជាមួយនឹងបន្ទាត់ D។ អញ្ចឹងដើម្បីទៅសិក្សាទីតាំងធៀបរវាងខ្សែកោងពីរណាក៏ដោយឬក៏របស់ពីរណាក៏ដោយជាទូទៅយើងតែងតែទៅធ្វើការប្រៀបធៀបរវាង y របស់អាពីរអ្នកនោះឯងព្រោះ y ជាអ្នកប្រាប់អំពីកម្ពស់វានៅលើឬនៅក្រោមអញ្ចឹងបើសិនជា y របស់អ្នកណាធំជាងបើវានៅខាងលើ y របស់អ្នកណាដែលនៅដែលតូចជាងគឺវានៅខាងក្រោមអញ្ចឹងយើងធ្វើការប្រៀបធៀបរវាងអាពីរនេះទៅអញ្ចឹងលោកគ្រូដាក់ថាយើងមាន y របស់ខ្សែកោងរបស់យើងគឺស្មើនោះគ្រូយកមកគឺ1ភាគ 2x ដក1លើ 2x ហើយទៅបូកឲ្យ ln x ចែកជាមួយនឹង x និងបើយើងទៅមើល y របស់បន្ទាត់ d បាទគឺស្មើជាមួយនឹង1ភាគ 2x បាទ1ភាគ 2x បែបនេះ។អញ្ចឹងយើងចង់ប្រៀបធៀបថាតើអាពីរអ្នកនេះអាមួយណាធំជាងយើងប្រៀបធៀបវាដោយផ្ទាល់អត់ចេញទេតើយើងយកអា YC និង YD នេះទៅធ្វើផលដកវាសិនមកបាទគ្រូយក Y របស់ខ្សែកោងទៅដកឲ្យ Y របស់បន្ទាត់បាទកាលណាយើងដកគ្នាទៅគឺមានន័យថាអាពីរអ្នកនេះយើងដកអស់បាត់ហើយអញ្ចឹងយើងនៅសល់តែអាខាងមុខនេះគឺដក1លើ 2x ហើយទៅបូកឲ្យ ln x ចែកជាមួយនឹង x។ អញ្ចឹងផលដកនេះយើងមើលសញ្ញាវាអត់ទាន់ដឹងទៅទៀតដើម្បីសិក្សាសញ្ញាវាយើងតម្រូវភាគបែងវាបន្តិចមកភាគបែងរួមយើងយក 2x បាទភាគបែងរួមយើងយក 2x ហើយអានេះយើងអត់ត្រូវការគុណទេយើងបានដក1បាទបូកឲ្យ2ដង ln x បាទបូកឲ្យ2ដង ln x។ បាទអញ្ចឹងការសិក្សាសញ្ញារបស់យើងគឺពឹងអាស្រ័យទៅលើភាគយោគទាំងស្រុងហើយព្រោះភាគបែងយើងវាធំជាង0បាត់ហើយចឹងយើងយកភាគយោគនេះទៅសិក្សាសញ្ញាឥឡូវយើងចាប់ផ្ដើមយកវាទៅសិក្សាសញ្ញាទៅយើងប្រាប់គេបន្តិចសិនថាដោយភាគបែងរបស់យើងគឺ 2x ធំជាង0គ្រប់ x ជារបស់ e អេនាំឲ្យយើងប្រាប់គេទៅថាផលដក yc ដក yd នេះត្រូវមានសញ្ញាបាទដូចដូចអីគេគឺអាភាគយោគភាគយោគគឺដូចដក1បូក2 ln x ហើយមែនទែនទៅបាទនៅត្រង់កន្លែងនេះយើងអត់អាចថាវាធំជាង0ដាច់ខាតឬក៏តូចជាង0ដាច់ខាតទេអញ្ចឹងការសិក្សាសញ្ញារបស់វានេះគឺត្រូវធ្វើ3ករណីហ៎ទី1យើងចង់ដឹងវាស្មើ0នៅពេលណាយើងឲ្យវាស្មើ0ទៅហើយទី2យើងឲ្យវាតូចជាង0ដោះស្រាយវិសមីការនិងឲ្យវាធំជាង0ដោះស្រាយវិសមីការបាទឥឡូវនេះគ្រូឲ្យវាស្មើ0មុនគេហើយយើងយើងសិក្សាសញ្ញាវាទី1លោកគ្រូឲ្យដក1ហើយបូកឲ្យ2 ln x នេះស្មើ0អញ្ចឹងកាលណាយើងឲ្យវាស្មើ0យើងចាប់អារម្មណ៍ឃើញចេះនេះយើងដោះស្រាយពីលើរួចម្ដងហើយដក1បូក2 ln x ស្មើ0នេះយើងដោះស្រាយហោហែអញ្ចឹងទៅឃើញ x ស្មើនឹងរឹសអឺអញ្ចឹងកន្លែងនេះសូមកាត់ដាក់ថា x របស់ជើងត្រូវស្មើជាមួយនឹងរឹសអឺបាទយើងយើងយកយើងយោងតាមការដោះស្រាយសមីការនឹងនៅខាងលើបន្តមកទៀតយើងទៅមើលកន្លែងដែលវាធំជាង0ណា1បូកឲ្យ2 ln x យើងទៅរកអាកន្លែងវាធំជាង0មុនកន្លែងនេះដោយសារវាពាក់ព័ន្ធនឹងការពិភាក្សាសញ្ញាយើងយើងដោះស្រាយបន្តិចក៏ដោះស្រាយទៅអញ្ចឹងគ្រូទាញបាន2ដង ln x ធំជាងរុញមួយមកខាងនេះធំជាង1អញ្ចឹងនេះមានន័យថា ln x ធំជាង1ភាគ2ដែលមានន័យថាហេកន្លែងដូចគ្នាដែរការដោះស្រាយ1ភាគ2នេះគឺ ln នៃ e ស្វ័យគុណ1ភាគ2បាទ ln នៃ e ស្វ័យគុណ1ភាគ2អញ្ចឹងកាលណាយើងផ្ទឹមវាទៅអញ្ចឹងយើងអាចកាត់បានថា x របស់យើងត្រូវធំជាង រឹសអឺហេ x របស់យើងទៅធំជាងរឹសអឺនិងចុងក្រោយគេហេយើងទៅមើល1បូក2 ln នៃ x នេះតូចជាង0អញ្ចឹងកាលណាយើងឲ្យវាតូចជាង0គ្រូទាញបាន2 ln x តូចជាង1ហើយអានេះមានន័យថា ln នៃ x តូចជាង1ភាគ2ហើយអា1ភាគ2នេះ ln នៃ e ស្វ័យគុណ1ភាគ2បាទបញ្ជាក់ការដោះស្រាយរបស់យើងគឺធ្វើតាមកន្លែងនេះមកយើងយោងកន្លែងនេះទៅ ln នៃ x ln នៃ e ស្វ័យគុណ1ភាគ2អញ្ចឹងវិសមីការយើងទាញបាន x តូចជាងរឹសនៃ e បាទតូចជាងរឹសនៃ e បានប៉ុណ្ណេះហើយយើងយកវាទៅសង្ខេបនៅក្នុងតារាងសញ្ញាបាទតារាងសញ្ញាបាទតារាងសញ្ញា y c សំទោសយើងទៅមានអធិ x សុំគូសវាត្រង់តិចបាទកន្លែងនេះយើងមាន x យើងមាន yc ដកឲ្យ yd ហើយយើងទៅសិក្សាសញ្ញាវានេះ0ដល់បូកអនន្តនៅលើចន្លោះនេះយើងមានរឹសមួយគឺត្រង់កន្លែងរឹសអឺហើយកន្លែងនេះ0ការសិក្សាសញ្ញារបស់យើងគឺយើងពឹងទាំងស្រុងទៅលើការដោះស្រាយសមីការនិងវិសមីការអត់ប្រើតាមធំដូចតូចផ្ទុយរបស់ទ្វេធាឬត្រីធាទេណាយើងមើលកន្លែងនេះ x ធំជាងរឹសអឺនៅខាងនេះសញ្ញារបស់យើងយ៉ាងម៉េចបាទធំជាង0ជាងសញ្ញាយើងគឺបូកយើង x ធំជាងរឹសអឺយើងដាក់សញ្ញាបូកបន្តមកទៀតករណី x តូចជាងរឹសអឺ x តូចជាងគឺនៅខាងឆ្វេងនេះខាងនេះខាងនេះសញ្ញារបស់វាគឺតូចជាង0បាទសញ្ញារបស់វាគឺសញ្ញាដកអញ្ចឹងគ្រូដាក់សញ្ញាដកនៅកន្លែងនេះពេលនេះយើងអាចទៅសន្និដ្ឋានបានហើយប្រឡោះពី0ទៅដល់រឹសអឺ y របស់ខ្សែកោង C ដក YD តូចជាង0មានន័យថា y របស់ខ្សែកោងតូចជាង y របស់បន្ទាត់អញ្ចឹងមានន័យថាវានៅក្រោមអញ្ចឹងយើងឆ្លើយបាទនេះនេះយើងឆ្លើយប្រាប់គេទៅថាចំពោះចំពោះបាទ x ជារបស់ពី0ទៅដល់រឹសអឺនោះខ្សែកោងខ្សែកោង C ត្រូវនៅនៅខាងក្រោមបាទបន្ទាត់ D ដាក់កាត់យកចឹងមកទី2កន្លែងវាប្រសពគ្នាអេចំពោះ x ស្មើរឹសអឺអេនាំឲ្យយើងទាញបានខ្សែកោង C របស់យើងវាប្រសពជាមួយនឹងបន្ទាត់ D ហាកន្លែងប្រសពនេះគឺប្រសពត្រង់ត្រង់កន្លែងណាយើងបានគណនារួចហើយនោះត្រង់កន្លែងចំណុចអឺរឹសអឺត្រង់កន្លែងរឹសអឺនិង1ភាគ2រឹសអឺហើយនឹងចុងក្រោយគេគឺយើងទៅមើលចំពោះ x ជារបស់ប្រឡោះនេះ YC ដក YD ធំជាង0មានន័យថា YC ធំជាង YD អញ្ចឹងវានៅខាងលើអញ្ចឹង x ជារបស់ពីរឹសអឺទៅដល់បូកអនន្តដល់បូកអនន្តអញ្ចឹងនាំឲ្យខ្សែកោងបាទឆ្លើយខ្សែកោងយើងឆ្លើយថាខ្សែកោង C របស់យើងត្រូវនៅខាងលើបាទបន្ទាត់ D បាទចប់អត់នេះជាការសិក្សាទីតាំងធៀបរវាងខ្សែកោង C បាទជាមួយនឹងបន្ទាត់ D ដែលជាអាស៊ីមតូតទ្រេតរបស់យើងអញ្ចឹងវាមានកន្លែងប្រសពវាមានកន្លែងនៅលើនៅក្រោមចូលដល់សំណួរមួយទៀតនៅក្នុងសំណួរលេខ3ហ្នឹងឯងគេឲ្យយើងសង់ក្រាប C និងបន្ទាត់ D នៅក្នុងតម្រុយតែមួយបាទអញ្ចឹងដោយសារបន្ទាត់ D ជាអាស៊ីមតូតទ្រេតបន្ទាត់ D ជាអាស៊ីមតូតទ្រេតហើយបន្ទាត់អាស៊ីមតូតទ្រេតនេះត្រូវការតារាងតម្លៃលេខព្រោះយើងត្រូវការឲ្យតម្លៃលេខយ៉ាងអន់ណាស់ក៏2ចំណុចដែរដើម្បីសង់បានអញ្ចឹងលោកគ្រូឲ្យវាសិនបញ្ជាក់នៅពេលប្រឡងបាក់ឌុបជាទូទៅនៅក្នុងអត្រាកំណែរបស់គេតារាងតម្លៃលេខនេះគឺបានបន្ទុកដែរអញ្ចឹងកុំភ្លេចឲ្យតារាងតម្លៃលេខរបស់សមីការអាស៊ីមតូតទ្រេតបើសិនជាលំហាត់នឹងមានបន្ទាត់ប៉ះទៀតយើងឲ្យតារាងតម្លៃលេខរបស់បន្ទាត់ប៉ះទៀតឲ្យឲ្យត្រូវហើយការឲ្យគឺអត់ពិបាកទេយើងឲ្យតែ2ចំណុចទៅបានហើយហើយរើសយកអាចំណុចណាដែលងាយជាងគេដូចក្នុងករណីនេះ y ស្មើ1លើ 2x នេះឲ្យ0ងាយជាងគេឲ្យ x 0ទៅ y របស់យើង0បាត់ហើយហើយអាមួយទៀតឲ្យប៉ុន្មានក៏បានប៉ុន្តែបើឲ្យ1អានេះកន្លះវាបាក់ដៃអញ្ចឹងលោកគ្រូឲ្យដល់ទៅ2មកឲ្យ x ស្មើ2 y របស់យើងស្មើ1បាទលេខវាគាត់ល្អឥឡូវនេះយើងចាប់ផ្ដើមទៅសង់ដំណើរការនៃការសង់ក្រាបបើយើងទៅសង់បន្ទាត់អាស៊ីមតូតទាំងអស់សិនមកបើសិនជាមានអាស៊ីមតូតហើយបន្ទាប់មកទៀតយើងមានបន្ទាត់ប៉ះយើងសង់បន្ទាត់ប៉ះនៅទីនេះយើងមានអាស៊ីមតូត2បាទគឺអាស៊ីមតូតឈោ x ស្មើ0អាហ្នឹងវាត្រួតជាមួយនឹង a ordinate មិនបាច់ចាំសង់ម្ដងទៀតទេ ប៉ុន្តែអាស៊ីមតូតទ្រេតនេះគឺជាបន្ទាត់ដែលកាត់តាម x0 y0 និង x ស្មើ2 x ស្មើ2 y ស្មើ1ហើយអញ្ចឹងដៅចំណុចវាឲ្យត្រូវមក x ស្មើ2 y ស្មើ1បាទនៅកន្លែងនេះបាទយើងដៅចំណុចនេះ2 y ស្មើ1បាទ x ស្មើ2 y ស្មើ1គូសភ្ជាប់ហើយចំណុចយើងមាន2ចំណុចគោល O1 និងចំណុច211 x2 y1 បាទគូសភ្ជាប់ចំណុចទាំងពីរនេះមកនោះយើងនឹងទទួលបានបន្ទាត់អាស៊ីមតូតទ្រេតបាទបន្ទាត់អាស៊ីមតូតទ្រេតគ្រូគូបន្លាយវាឲ្យវែងតិចមកបាទនេះនេះជាបន្ទាត់អាស៊ីមតូតទ្រេតគ្រូដាក់សមីការនេះអឺបន្ទាត់ D ដែលមានសមីការ y ស្មើ1លើ 2x បាទបន្តមកទៀតយើងទៅសង់ក្រាបបាទសង់ខ្សែកោងរបស់យើងនៅក្នុងដំណើរការនៃការសង់ក្រាបគឺយើងត្រូវពឹងទៅលើតារាងអធិរភាពចឹងតារាងអធិរភាពនេះយើងបានធ្វើតាំងពីសំណួរមុនមុនតែដោយសារលោកគ្រូត្រូវការវាព្រោះពេលប្រឡងយើងត្រូវមើលវាហើយលោកគ្រូគូសវាឡើងវិញហើយគ្នាយើងមិនបាច់ចាំគូសឡើងវិញម្ដងទៀតទេអឺតាមតារាងអធិរភាពនេះវាប្រាប់ថាខ្សែកោងរបស់យើងវាឡើងពីដកអនន្តទៅដល់បូកអនន្តអញ្ចឹងនៅទីនេះអត់មានចំណុចអតិឬក៏អបៈដើម្បីយកមកដៅទេប៉ុន្តែយើងមានកន្លែងនេះអេកន្លែងសិក្សាទីតាំងធៀបនេះជាចំណុចសំខាន់យើងមានកន្លែងខ្សែកោងរបស់យើងប្រសពជាមួយនឹងអាស៊ីមតូតទ្រេតនៅត្រង់កន្លែង x ស្មើរឹស e ហើយនឹង x ស្មើរឹស e ចែកជាមួយនឹង1លើ2អឺនៅទីនេះគេអត់បានឲ្យតម្លៃនៃរឹស e ទេយើងយើងយកតម្លៃប្រហែលរបស់រឹស e អញ្ចឹងទៅបាទយើងយកតម្លៃប្រហែលរឹស e រឹស e នេះតម្លៃវាប្រហែល1.នេះ6ហើយពេលប្រឡងប្រហែលជាគេឲ្យហើយព្រោះលេខហ្នឹងវាពិបាកគេនេះគួរសមដែរហើយដល់ពេល1លើ2 e 1លើ2 e យើងយកអា1.6នេះយើងចែកជា2ទៅដល់ពេលអា1ភាគ2រឹស e នេះវាប្រហែល0.0ក្បៀស0ក្បៀសប៉ុន្មានអឺយកវាចែកនឹង2បាទតម្លៃរបស់វាគឺ0.8 0.82តែយើងយក0.8ហ្នឹងទៅបានហើយបាទអញ្ចឹងសរុបមកនេះជាតម្លៃដែលយើងត្រូវដៅវាជាចំណុចប្រសពរវាងខ្សែកោងជាមួយនឹងអាស៊ីមតូតទ្រេតឥឡូវនៅកន្លែងណា x ស្មើ1.6អានេះ1 1.6វាលើសកន្លះបន្តិចទៅហើយដល់ពេល y ស្មើ0.8 0.8វាស្ទើរ1បាទស្ទើរ1ជាងម្ដុំនេះទុំតែម្ដុំនេះបាទអញ្ចឹងយើងធ្វើចំណោលកែងវាមកអានេះ0.8អានេះជាចំណុចប្រសពរវាងខ្សែកោងជាមួយនឹងអាស៊ីមតូតចានេះគ្រូដាក់ថារឹសអឺអានេះ1អានេះ1ភាគ2រឹសអឺបាទនៅត្រង់កន្លែងនេះអញ្ចឹងចំណុចប្រសពរបស់យើងនៅកន្លែងនេះអញ្ចឹងអស់ហើយដូចជាអត់មានចំណុចណាផ្សេងទៀតទេអញ្ចឹងយើងចាប់ផ្ដើមទៅសង់ខ្សែកោងបាទទៅសង់ក្រាបសេបើត្រឡប់មកវិញការសង់ក្រាបសេគឺយើងនៅយើងទៅមើលចេញពីតារាងអធិរភាពអឺតាមតារាងអធិរភាពនេះវាដើរតួដូចជាផែនទីអញ្ចឹងដើម្បីបញ្ជាក់ប្រាប់យើងថាតើខ្សែកោងយើងវាចេញពីណាហើយទៅដល់ណាហើយពីណាទៅនឹងវាស្របតាមអីគេឥឡូវយើងមើលតាមរយៈតារាងអធិរភាពរបស់យើងយើងពិនិត្យឃើញថា x ស្មើ0ជាអាស៊ីមតូតឈរអញ្ចឹងខ្សែកោងរបស់យើងឡើងពីអាស៊ីឡើងពីដកអនន្តស្របតាមអាស៊ីមតូតឈរព្រោះទៅឡើងទៅដល់អីគេទៅដល់បូកអនន្តអញ្ចឹងឡើងដល់បូកអនន្តគឺឡើងទៅរហូតអត់មានចុះទេអញ្ចឹងយើងចាប់ផ្ដើមយកប៉ារ៉ាបូលយើងមកគូសទៅតាមទម្រង់នៃផែនទីរបស់យើងវាឡើងពីពីណាមកពីពីដកអនន្តមកស្របតាមអាស៊ីមតូតឈរនេះដាក់ឲ្យស្របតាមអាស៊ីមតូតឈរកាត់អាអាប់ស៊ីសត្រង់កន្លែងណាយើងអត់ដឹងទេព្រោះយើងអត់បានគណនាគេក៏អត់បានសួររកដែរតែយើងក៏ដឹងថាធ្វើម៉េចឲ្យវាកាត់អាស៊ីមតូតទ្រេតយើងនៅត្រង់កន្លែងនេះអញ្ចឹងគ្រូដាក់អញ្ចេះមកបាទគ្រូចេញពីអាស៊ីមតូតទ្រេតមុនក៏បានដែរបាទចេញពីអាស៊ីមតូតទ្រេតបែបនេះអញ្ចឹងវាឡើងទៅហើយទៅកាត់ជាមួយនឹងអាស៊ីមតូតទ្រេតបាទនេះឡើងទៅកាត់ជាមួយអាស៊ីមតូតទ្រេតអញ្ចឹងនៅពេលដែលវាទៅកាត់អាស៊ីមតូតទ្រេតវាអត់ធ្លាក់ចុះមកវិញទេអញ្ចឹងវាបន្តឡើងទៅទៀតហើយវាបន្តឡើងទៅទៀតតែនៅពេលដែលវាឡើងទៅហ្នឹងវាឡើងពីលើអាស៊ីមតូត្រេតហើយវាមានបន្ទាត់មួយនេះឯងដើរតួជាអាស៊ីមតូត្រេតអញ្ចឹងវាអត់ឡើងមកអញ្ចេះណាវាអត់ឡើងទៅអញ្ចេះអាហ្នឹងក៏អត់ត្រូវដែរព្រោះបន្ទាត់ y ស្មើជាមួយនឹង1ភាគ 2x នេះវាជាអាស៊ីមតូត្រេតនៅខាងផ្នែកបូកអនន្តអញ្ចឹងមានន័យថាខ្សែកោងរបស់យើងបន្ទាប់ពីកាត់អាស៊ីមតូត្រេតហើយវាឡើងមកស្របជាមួយនឹងអាស៊ីមតូត្រេតនេះវិញបាទអញ្ចឹងវាឡើងមកស្របយើងគ្រូដាក់យកប៉ុណ្នេះកាត់ហើយវាឡើងមកស្របជាមួយនឹងអាស៊ីមតូត្រេតអញ្ចឹងវាទៅស្របជាមួយគ្នារហូតហើយយើងប្រើបន្ទាត់មកបាទវាត្រូវទៅស្របជាមួយនឹងអាស៊ីមតូត្រេតនេះឯងបាទអានេះ អញ្ចឹងវាទៅរហូតអញ្ចឹងទៅហើយនៅផ្នែកខាងក្រោមនេះបើយើងគូសវាឲ្យវែងតិចក៏បានហាមឆ្លងទៅតំបន់ផ្នែក x របស់យើងនឹងគឺអវិជ្ជមានបាទសរុបមកនេះគឺជាក្រាប C របស់យើងអញ្ចឹងខ្សែកោងរបស់យើងចន្លោះពី0ទៅដល់រឹស E ខ្សែកោងនៅខាងក្រោមនេះខ្សែកោងនៅខាងក្រោមបន្ទាត់ D x ស្មើរឹស E ហើយនឹង1លើ2រឹស E កន្លែងខ្សែកោងប្រសពជាមួយនឹងអាស៊ីមតូទ្រេតចាប់ពីរឹស E ទៅដល់បូកអណន្តខ្សែកោងរបស់យើងទៅនៅខាងលើអាស៊ីមតូទ្រេតហើយទៅចុងកតុយខ្សែកោងត្រូវស្របជាមួយនឹងអាស៊ីមតូទ្រេតព្រោះវាជាអាស៊ីមតូទ្រេតខាងផ្នែកបូកអណន្តបាទនេះជាក្រាបរបស់យើងអញ្ចឹងចប់ហើយយើងចូលទៅមើលសំណួរមួយទៀតចូលមកលំហាត់ផ្នែក C បាទជាផ្នែកចុងក្រោយគេជាទូទៅនៅក្នុងលំហាត់សិក្សាអនុគមវាអាចមានសំណួរចុងក្រោយនេះមួយដែលពាក់ព័ន្ធជាមួយនឹងកាឡាផ្ទៃផ្នែកនៃប្លង់ឥឡូវយើងទៅមើលគេថាអញ្ចេះគេថាគេមានអនុគម h x ហ្នឹងស្មើប៉ុណ្នេះហើយទៅកំណត់នៅលើ e សំណួររបស់គេគេឲ្យយើងកំណត់ primitive នៃ h នៅលើចន្លោះ e នោះហើយយើងសំណួរដែលគេត្រូវឲ្យយើងឆ្លើយគឺកំណត់បាទ primitive h ហើយ primitive h នៃ h តូចនៅលើចន្លោះ e នោះឯងបាទអញ្ចឹងកាលណាគេសួររក primitive គឺគេចង់ទៅសួររកប្រភពដើមរបស់អនុគមទាំងអស់របស់អនុគម h តូចអញ្ចឹងកាលណាយើងទៅរកសំណុំប្រភពដើមទាំងអស់របស់អនុគមនោះណាវាន័យស្មើនឹងយើងទៅរកអាំងតេក្រាលមិនកំណត់របស់វានឹងឯងអញ្ចឹងយើងដាក់មកយើងមានលោកគ្រូមាន h តូចនៃ x ស្មើ1លើ 2x ហើយទៅដកឲ្យ ln នៃ x ទាំងអស់នេះចែកជាមួយនឹង x អញ្ចឹងនាំឲ្យហេនាំឲ្យយើងទៅមើល primitive របស់យើងវាត្រូវស្មើអាំងតេក្រាលនៃ h តូចនៃ x dx ហើយទៅដែលស្មើជាមួយនឹងអាំងតេក្រាលនៃ1លើ 2x ដកឲ្យ ln x ចែកជាមួយនឹង x ទាំងអស់នេះគុណឲ្យ dx ឥឡូវយើងធ្វើអាំងតេក្រាលនេះមកអាំងតេក្រាលនេះយើងរៀនរួចហើយមើលដល់ទៀតលោកគ្រូផ្ដាច់វាជា2អញ្ចឹងផ្ដាច់វាជា2មកយើងបានអាំងតេក្រាលនៃ1លើ 2x dx ដកឲ្យអាំងតេក្រាលបាទនៃ ln x ចែកជាមួយនឹង x dx អានេះមានរូបមន្តគ្រឹះប្រើប៉ុន្តែអាកតុយក្រោយនេះវាពាក់ព័ន្ធជាមួយនឹងផលចែកអញ្ចឹងយើងប្រើតាមអាំងតេក្រាលដោយបដូរអថេមកអញ្ចឹងគ្រូបានទាញ1លើ2ចេញក្រៅបន្តិចសិនក៏បានអានេះអាំងតេក្រាល1លើ x dx កន្លែងនេះគ្រូដាក់ដកអាំងតេក្រាលគ្រូសរសេរវាទៅជា ln នៃ x បាទ ln នៃ x ហើយទៅគុណជាមួយនឹង1លើ x 1លើ x នេះលោកគ្រូជំនួសវាដោយ ln x prime dx អញ្ចឹងកន្លែងនេះវាចូលរូបមន្តមួយនេះអាំងតេក្រាលនៃ fx ហើយចូលទៅក្នុងរូបមន្តអាំងតេក្រាលនៃ fx លើកជាស្វ័យគុណ n ហើយទៅគុណជាមួយនឹង f prime dx អានេះវាត្រូវស្មើអឺបើសិនជា x ស្វ័យគុណ n dx x ស្វ័យគុណ n បូក1បើ f ស្វ័យគុណ n មាន f prime dx អានេះវាត្រូវស្មើ f នៃ x ហ៎លើកជាស្វ័យគុណ n បូក1ចែកឲ្យ n បូក1បូកឲ្យចំនួន tc អញ្ចឹងយើងអនុវត្តតាមរូបមន្តមួយនេះមកនោះលោកគ្រូទទួលបាននេះយើងប្រើរូបមន្តមួយនេះចូលហេប្រើរូបមន្តមួយនេះចូលត្រង់កន្លែងនេះអញ្ចឹងយើងនឹងទទួលបានលទ្ធផលនេះបាទនាំឲ្យយើងទាញបានអាំងតេក្រាលរបស់យើងស្មើ1លើ2ជាមេគុណហើយអាំងតេក្រាលនៃ1លើ x បាទស្មើជាមួយនឹង ln តម្លៃដាច់ខាតនៃ x ទៅហើយទៅដកអានេះអាំងតេក្រាលនៃ f គុណនឹង f prime dx វាអនុវត្តតាមរូបមន្ត f ស្វ័យគុណ n នោះយើងបាន ln លើកជាការ៉េបាទ ln នៃ x បាទគ្រូទាញបាន ln នៃ x របស់យើងនេះលើកជាការ៉េទាំងអស់នេះចែកជាមួយនឹង2 ln គ្រូសេវាច្បាស់នេះមកបាទ ln នៃ x លើកជាការ៉េហើយទៅចែកនឹង2បូកឲ្យចំនួន tc ភាគបែង2ដូចគ្នាអញ្ចឹងអឺយើងអាចសរសេរបានមួយតង់ទៅទៀតគ្រូអាចនិយាយបានថាស្មើជាមួយនឹង ln តម្លៃដាច់ខាតនៃ x ដកឲ្យ ln ការ៉េនៃ x ទាំងអស់នេះចែកឲ្យ2ហើយទៅបូកឲ្យចំនួន tc ដែល c ជារបស់ r បាទអញ្ចឹងនេះជាអនុគម primitive របស់យើងមានន័យថានេះជាប្រភពដើមនៃអនុគម h តូចនៃ x ឥឡូវយើងរកឃើញ h ធំនៃ x ហើយសំណួរបន្តទៀតហ្នឹងគឺគេឲ្យយើងទៅឆូតអឺផ្នែកនៃប្លង់ដែលខណ្ឌដោយខ្សែកោង C បាទខណ្ឌដោយខ្សែកោង C មួយនេះជាមួយនឹងបន្ទាត់ D ហើយនឹងបន្ទាត់ឈរ x ស្មើ1ឯណាបន្ទាត់ឈរ x ស្មើ1បាទគឺបន្ទាត់នេះគូបន្ទាត់ឈរ x ស្មើ1នេះមកបន្ទាត់ឈរ x ស្មើ1ជាមួយនឹងបន្ទាត់ x ស្មើជាមួយនឹង e ស្វ័យគុណ1លើ2អញ្ចឹង e ស្វ័យគុណ1លើ2ហ្នឹងគឺរឹសការ៉េនៃ e នឹងឯងបាទនេះរឹសការ៉េនៃ e នឹងឯងអញ្ចឹងបើយើងឈរទៅវានៅកន្លែងនេះហើយតំបន់ដែលបិទចិត្តគឺមានមានតែតំបន់នេះទេទេបន្ទាត់បន្ទាត់ D ខ្សែកោង C បន្ទាត់ x ស្មើ1ហើយនឹងបន្ទាត់ x ស្មើឬ e អញ្ចឹងកន្លែងដែលវាបិទចិត្តគឺនៅនៅម្ដុំនេះបាទគឺនៅម្ដុំនេះអញ្ចឹងយើងឆូតផ្នែកតំបន់នេះមកបាទយើងឆូតផ្នែកតំបន់នេះទៅអញ្ចឹងនេះនេះជាតំបន់ដែលយើងតាងវាដោយក្រឡាផ្ទៃនេះគឺដោយអក្សរ S បាទអញ្ចឹងគឺតំបន់តូចមួយនេះអានេះគឺជាតំបន់ S ហើយជាម្ដងទៀតវាជាក្រឡាផ្ទៃផ្នែកនៃប្លង់អឺដែលខណ្ឌដោយខ្សែកោងបាទខ្សែកោងនៅខាងក្រោមបន្ទាត់ D ជាគម្របលើបន្ទាត់ x ស្មើ1ជាជញ្ជាំងនៅខាងឆ្វេងហើយនឹងបន្ទាត់ x ស្មើឬ e នឹងជាដែននៅខាងស្ដាំសរុបទៅនេះយើងបានកាឡាផ្ទៃមួយផ្នែកតូចមួយនេះឥឡូវនេះគេឲ្យយើងទៅគណនាអាកាឡាផ្ទៃ S នឹងឯងជាកាឡាផ្ទៃផ្នែកនៃប្លង់ដែលកើតឡើងដោយខ្សែកោងបន្ទាត់បន្ទាត់ x ស្មើ1ហើយនិងបន្ទាត់ x ស្មើជាមួយនឹងឫស e អញ្ចឹងបើយើងមើលទៅតាមរូបភាពនេះណាខ្សែកោងវានៅខាងក្រោមហើយខ្សែកោងតាងអនុគម fx នៅខាងក្រោមហើយបន្ទាត់ D ហ្នឹងគឺវានៅខាងលើអញ្ចឹងមានន័យថាកាឡាផ្លាផ្ទៃ S របស់យើងនេះត្រូវស្មើអាំងតេក្រាលព្រោះ x របស់យើងនៅចន្លោះពី1ទៅដល់ឫស e អញ្ចឹងអាំងតេក្រាលពី1ទៅដល់ឫស e ដោយសារបន្ទាត់វានៅលើហើយខ្សែកោងនៅក្រោមនៅចន្លោះនេះអញ្ចឹងយើងយកបន្ទាត់ដកឲ្យខ្សែកោងអញ្ចឹងមានន័យថាយើងយកបន្ទាត់ D គឺ1ភាគ 2x ដកឲ្យខ្សែកោងរបស់យើងបាទគឺ1ភាគ 2x ហើយទៅដកឲ្យ1លើ 2x បូកជាមួយនឹង ln បាទ ln នៃ x ទាំងអស់នេះចែកជាមួយនឹង x បាទទៅយើងបិទវងកញ្ចក់ហើយបិទគ្នាបឲ្យគេវិញមកផងបាទបិទគ្នាបឲ្យគេវិញទាំងអស់នេះ dx អឺនៅពេលដែលយើងដកទៅយើងពិនិត្យឃើញថា1លើ 2x ដក1លើ 2x នេះអស់បាត់ហើយអញ្ចឹងវានៅសល់អាំងតេក្រាលពី1ទៅដល់ឫស e អានេះដកគុណនឹងដកស្មើបូក1លើ 2x ហើយដកគុណនឹងបូកវាចេញដកបាទដក ln នៃ x បាទចែកជាមួយនឹង x ហើយទាំងអស់នេះយើងដាក់ dx អឺបើយើងក៏លេខមើលមកអនុគមនេះ1លើ 2x ដកឲ្យ ln x លើ x នេះណាបាទគឺវាស្មើជាមួយនឹង h តូចនៃ x 1លើ 2x ដកឲ្យ ln នៃ x ចែកជាមួយនឹង x អញ្ចឹងអាកន្លែងនេះយើងបានគណនាអាំងតេក្រាលរួចហើយតើនៅនេះ primitive របស់វាឬក៏អាំងតេក្រាលរបស់វានេះស្មើនឹងប៉ុណ្ណេះនោះមានន័យថាយើងអាចជំនួសលទ្ធផលនេះយកទៅម្ដងទៅវាត្រូវស្មើជាមួយនឹង1ភាគ2គ្រូទាញ1ភាគ2ចេញក្រៅឲ្យហើយទៅអញ្ចឹងវានៅសល់ ln ហើយយើងនៅសល់ ln តម្លៃនៃខាតនៃ x អាតម្លៃនៃខាតនៃ x នេះយើងមិនបាច់ដាក់ក៏បានដោយសារតែដែនកំណត់នៅក្នុងអនុគមនេះ x យើងធំជាង0បាត់ហើយគឺយើងដាក់ ln នៃ x ដកឲ្យ ln ការ៉េនៃ x បាទហើយទៅត្រូវនឹងកំណើនអធិរបស់យើងកើនពី1ទៅដល់ឫស e ចុងក្រោយយើងធ្វើផលដកទៅយើងយកឫស e នេះជួសចូលមុនហើយយកឫស e នេះជួសចូលត្រង់កន្លែង x មុនគេទៅនោះលោកគ្រូបានលទ្ធផលរបស់យើងវាក្លាយទៅជា1ភាគ2គុណជាមួយនឹងអឺយកឫស e ជួសចូលមុនជើយើងបាន ln នៃឫស e ដកឲ្យ ln ការ៉េនៃឫស e ដកឲ្យឥឡូវយើងយក1ជួសចូលវិញម្ដងពេលដែលយើងយក1ជួសចូលវិញម្ដងទៅយើងបាន ln នៃ1ដកឲ្យ ln ការ៉េនៃ1ហើយបិទគ្នាមកវិញឥឡូវយើងចាប់ផ្ដើមស៊ីសងលទ្ធផលរបស់យើងនៅត្រង់កន្លែងនេះអឺដោយសារតែលោកគ្រូចង់ទុករូបភាពនេះនៅកន្លែងនេះសម្រាប់មើលអញ្ចឹងគ្រូសុំលុបកន្លែងនេះហើយសុំលុបអនុគមកន្លែងនេះមកដើម្បីសរសេរចម្លើយរបស់យើងអញ្ចឹងយើងអាចសរសេរបានថាស្មើហើយស្មើអឺបញ្ជាក់នៅពេលយើងប្រឡងជាក់ស្ដែងក្រាបនេះវានៅមួយខាងទេហើយយើងកុំសរសេរច្បុកច្បល់ជាមួយក្រាបណាតែសម្រាប់លោកគ្រូយើងសរសេរកន្លែងនេះដោយសារទុកក្រាបសម្រាប់មើលអញ្ចឹងយើងចាប់ផ្ដើមអានេះ ln នៃឫស e ឫស e នេះតាមពិតយើងអាចសរសេរបានថា e ស្វ័យគុណ1ភាគ2អញ្ចឹង ln នៃ e ស្វ័យគុណស្ដុយណាក៏ដោយត្រូវស្មើនឹងអានេះទៅសន្ននោះឯងរំលឹកឡើងវិញបន្តិច ln នៃ e ស្វ័យគុណស្ដុយក៏ដោយបាទត្រូវស្មើនឹងអាកន្សោមស្ដុយគេនោះឯងអញ្ចឹងមានន័យថា ln នៃ e ស្វ័យគុណ1ភាគ2ត្រូវស្មើ1ភាគ2អញ្ចឹងគ្រូបាន1ភាគ2កតាឲ្យកន្លែងនេះឃើញ1ភាគ2បាទហើយទៅដកអានេះដូចគ្នាដែរ ln នៃ e ស្វ័យគុណ1ភាគ2ព្រោះឫស e នេះគឺ e ស្វ័យគុណ1ភាគ2អញ្ចឹងទៅឃើញ1ភាគ2 1ភាគ2នេះទៅលើកជាការ៉េព្រោះអឺកន្លែង ln ការ៉េនៃឫស x បើយើងទៅសេឲ្យត្រូវទៅវាត្រូវស្មើ ln សំទោសឫស e ln នៃ e ស្វ័យគុណ1ភាគ2អាទាំងអស់នេះលើកជាការ៉េអញ្ចេះ ការ៉េនៅលើ ln នេះគឺមានន័យថាការ៉េលើអនុគមទាំងមូលអញ្ចឹងវាត្រូវស្មើអានេះឃើញ1ភាគ2បាទលើកជាការ៉េហើយទៅ1ភាគ2លើកជាការ៉េនេះវាត្រូវស្មើជាមួយនឹង1ភាគ4អញ្ចឹងលោកគ្រូដាក់ថាដកឲ្យ1ភាគ4ចំណែកអាក្រោយអានេះ ln នេះ1 0 ln នេះ1 0 0ការ៉េនៅតែ0ដដែលអញ្ចឹងអាកតុយក្រោយនេះ0អស់ហើយមិនបាច់ខ្វល់ពីវាទេអញ្ចឹងលទ្ធផលយើងបានគុណពលាតវាទៅអឺនេះយើងដកវាសិនក៏បានគ្រូដាក់ថា1ភាគ2កតាឲ្យអានេះ1ភាគ2ដកឲ្យ1ភាគ4យើងតម្រូវភាគបែកទៅយើងបាន2លើ4 2លើ4ដក1លើ4យើងនៅសល់1លើ4បញ្ជាក់អានេះ2លើ4ដក1លើ4 1លើ4អញ្ចឹងជាលទ្ធផលឃើញ1លើ8បាទ1លើ8នេះគឺឯកតាកលាផ្ទៃប៉ុន្តែប៉ុន្តែប៉ុន្តែបំរាប់របស់ប្រធានបាទទាំងអស់នេះត្រូវប្រយ័ត្នឲ្យមែនទែនចំពោះលំហាត់មួយនេះដោយសារប្រធានលំហាត់របស់គេនេះគេប្រាប់ថាក្នុងមួយឯកតានេះគឺស្មើនឹង2សង់ទីម៉ែត្រអញ្ចឹងមួយឯកតាណាក៏ស្មើ2សង់ទីម៉ែត្រដែរហើយអាលើនេះមួយឯកតារបស់វាក៏ស្មើ2សង់ទីម៉ែត្រអញ្ចឹងបើមួយឯកតាស្មើ2សង់ទីម៉ែត្រនោះមានន័យថាហេតែនៅលើក្រាបរបស់យើងគេតាងមួយឯកតាស្មើជាមួយនឹង2សង់ទីម៉ែត្រនាំឲ្យយើងទាញបានក្រឡាផ្ទៃ S របស់យើងហើយត្រូវស្មើជាមួយនឹង1ភាគ8គុណនឹងហើយគុណនឹងដោយសារមានទិសដេកមានទិសឈរអញ្ចឹងយើងបាន2សង់ទីម៉ែត្រលើកជាការ៉េអញ្ចឹងលទ្ធផលជារួមរបស់យើងគឺត្រូវស្មើ2ការ៉េ4 4សម្រួលនឹង8ទៅនៅសល់1ភាគ2បាទសង់ទីម៉ែត្រការ៉េបើនិយាយពីកន្លែងនេះអានេះគេហៅឯកតាផ្ទៃឯកតាផ្ទៃតែដោយសារតែ1សង់ទីម៉ែត្រឯកតាស្មើ2សង់ទីម៉ែត្រអញ្ចឹងកន្លែងនេះទៅគុណជាមួយនឹង2សង់ទីម៉ែត្រការ៉េទៀតបាទសម្រួលទៅកាឡាផ្ទៃសរុបចុងក្រោយស្មើ1ភាគ2សង់ទីម៉ែត្រការ៉េបាទនេះជាចម្លើយនៃលំហាត់សិក្សាអនុគមមួយនេះហើយបងប្អូនដែលមានសំណួរមិនយល់បាទអាច comment នៅក្នុងប្រអប់ comment នៅខាងក្រោមហើយបើសិនជាយល់ហើយបាទសូមជួយ like subscribe នៅក្នុង YouTube channel របស់លោកគ្រូមួយនេះផងអាចចូលរួមចែករំលែកក៏បានកាន់តែប្រសើរបាទចឹងអរគុណ។